ចឹងបានលើកអំពីមិលកាថេរៈនឹងដែលធ្លាប់ជាព្រានព្រៃមកហើយគាត់មានអន្តៈរបស់គាត់100ទៅដាក់សัตว์មរឹកគីមរឹកគីបាសាបស័យអីហ្នឹងតាមតែបានហើយថ្ងៃមួយគាត់បរិភោគសាច់អាំងហ្នឹងរួចទៅមិនទាន់បានបរិភោគទឹកក៏ដើរចូលព្រៃប្រញាប់ទៅមើលអន្តៈគាត់ហ្នឹងទៅទៅក៏ជួបវត្តមួយនៅក្នុងព្រៃហ្នឹងហើយគាត់ស្រេកទឹកដើរទៅរកទឹកនៅក្នុងឆ្នាំងដែលសម្រាប់ដាក់ទឹកបរិភោគហ្នឹងណាទៅដល់ទៅទឹកពេញឆ្នាំងតែគាត់មើលអត់ឃើញទឹកចឹងណាឃើញបាតឆ្នាំងហ្នឹងស្ងួតថេងចឹងហ្មងហើយគាត់អត់ទាន់បានដឹងរឿងគាត់ខឹងថាពីខោនេះឆាន់យើងហាន់អ្នកស្រុកហើយមកសិនសណុកសុកស្រួលក្រន្ធតែទឹកដងទុកឆាន់ទុកផឹកអីហ្នឹងក៏មិនដងដាក់ដែរអញ្ចឹងទៅនិយាយខ្លាំងខ្លាំងហើយប្រធារៈព្រះអង្គឬហើយថាអីទឹកមានពេញឆ្នាំងតើញោមមកមើលបើកទៅទឹកពេញទៅដងដាក់ឆ្នាំងធំហ្នឹងឯងហើយថែមទាំងយកសាំងហ្នឹងមកដងឲ្យបរោះហ្នឹងបរិភោគឡើងអស់ពីរសាំងណាដូចពីរផ្ទិលអញ្ចឹងណាហ្នឹងឯងស្រេកខ្លាំងរួចទៅក៏គិតខ្លួនឯងថាបាបកម្មអាត្មាអញធំដុំណាធ្ងន់ណាស់ដល់តែថ្នាក់ដែលថាទឹកពេញឆ្នាំងមើលអត់ឃើញហើយអានេះអាត្មាអញនៅរស់ផងដូចចេះគិតឃើញអញ្ចឹងដល់អាត្មាអញស្លាប់ទៅវាមិនវីវរណាស់ណីហើយអញ្ចឹងក៏ភ័យខ្លាចអបាយភូមិទាំងវាបានអាការភ័យខ្លាចហ្នឹងណាដល់អញ្ចឹងទៅឧបនិស្ស័យរបស់គាត់មានទាំងឧបនិស្ស័យនៃលោកុត្តរធម៌ណាអញ្ចឹងក៏សុំភ្នួសនឹងប្រធារៈអញ្ចឹងក៏ប្រធារៈមានបហប្រតិអនុគ្រោះក៏ឲ្យបួសជាសាមណេរទៅបួសអញ្ចឹងទៅប្រឹងប្រែងជាយាមណាចេះតែនឹកឃើញការសម្លាប់សត្វហ្នឹងដល់ទៅមកជាក់ច្បាស់នៅក្នុងរឿងកម្មផលដែលជីវិតនឹងប្រព្រឹត្តទៅតាមកម្មអញ្ចឹងចេះតែនឹកឃើញសត្វដែលសម្លាប់រាប់មកអស់អញ្ចឹងមិនអាចនឹងអប់រំចិត្តឲ្យនៅក្នុងសេចក្តីស្ងប់បាន
គឺលោកប្រៀបថាដូចគោកោងគោមិនចូលនឹមគោបង្ហាត់មិនបានអញ្ចឹងណាចិត្តនឹងគឺមិនអាចអប់រំបានអញ្ចឹងក៏ទូលដល់ប្រធិរៈព្រះឧបជាហ្នឹងអញ្ចឹងព្រះឧបជាហ្នឹងក៏ឲ្យប្រម៉ែប្រមូលឈើស្រស់ស្រស់មកយកមេឃស្រស់ស្រស់នឹងមេឃថ្មីយកមកដាក់គោទៅឲ្យណាសាមណេរមិលកៈសាមណេរនឹងឯងដុតកណាហ្នឹងឯងមានតកែយំហ្នឹងឯងញាតិញោមបងប្អូននៅស្រុកឆ្ងាយឆ្ងាយតែភ្លេចខ្លាចភ្លេចសំឡេងតកែហ្នឹងឯងនៅស្រុកណែសាលាបោសិតហ្នឹងឯងដែលយើងអប់រំចិត្តទៅមានចិត្តល្អទៅសប្បាយទៅឬសំឡេងតកែយំក៏ប្រុសដែរលេងកែព្រុសទៅលូទៅលេងសັດអីក្រែងតែសលេងនេះរ៉ែរ៉ែនេះស្អីនេះរៃរៃណាខ្លាចតែវាអត់ចូលអត់ខ្លាចតែអត់ចូលមេក្រូចូលលឺទៀតរៃពងយំនៅលើណាដើមស្វាយអីហ្នឹងប៉ុណ្ណាហ្នឹងឯងចាំយើងរក្សាចិត្តឲ្យបានចម្រើនទៅដោយចិត្តបន់ទៅអ្វីអ្វីចូលមកដល់ជីវិតរបស់យើងក៏មិនរំខានដែរហ្នឹងឯងជាអារម្មណ៍នៃមេត្តាទៅជាអារម្មណ៍នៃសេចក្តីសុខបានទៀតដោយការមិនព្យាបាទដោយការមិនបៀតបៀនដោយទៀនដោយសិលទៅដោយសេចក្តីសង្វេគទៅដោយតបៈធัวទៅខន្តិសោរចៈទៅអញ្ចឹងគឺអត់មានអ្វីរំខានទេចា៎រស់នៅបានចម្រើនទៅដោយសេចក្តីសុខដូចថារោងចក្រផលិតបុណ្យហ្នឹងគឺថាផលិតជាប់រហូតរូបសំលេងក្លិនរសផតពៈធម្មរម្មដោយវត្ថុធាតដើមអញ្ចឹងស្អីក៏បានដែររោងចក្រនឹងពិសេសហ្មងចឹងអត់រើសវត្ថុធាតដើមទេគឺថាស្អីដាក់ចូលមកគឺថារោងចក្របុណ្យនឹងផលិតចេញសិតតែទៀនសិលសមថវិបស្សនាផលិតចេញសិតតែសេចក្តីល្អសិតតែបុណ្យហ្នឹងឯងអានឹងគឺរោងចក្របុណ្យណាយោនិសោមនសិកានឹងគឺពូកែពុទ្ធបរិស័ទយើងស្វែងរកសេចក្តីសុខស្ងប់តាមផ្លូវចិត្តនឹងគឺល្អមែនទេតែដែលជាបញ្ញាសម្បត្តិឬក៏វត្ថុសម្បត្តិអានឹងយើងផ្ទៀងផ្ទាត់នេះមើលហ្នឹងឯងបញ្ញាសម្បត្តិសម្បត្តិបុណ្យណាហើយយើងសន្សំគ្រប់បុណ្យទាំងអស់ទៅហៅថាធម្មសម្បត្តិមួយទៀតក៏បានដែរហើយផ្ទៀងផ្ទាត់ទៅនឹងវត្ថុសម្បត្តិណែអាវត្ថុសម្បត្តិហ្នឹងណាព្រោះណែវត្ថុសម្បត្តិហ្នឹង
គុណចាស់ក៏ជ្រាបហើយញាតិញោមបងប្អូនកូនចៅក៏ជ្រាបហើយគ្រាន់តែថារំលឹកព្រោះណារឹតតែបានច្រើនរឹតតែខ្វល់ទេអាវត្ថុសម្បត្តិហ្នឹងណាវាយកវល់ច្រើនទៅទេពីព្រោះអាវត្ថុបានចិត្តបានទៅអាខ្វល់គឺកិលេសក្នុងចិត្តហ្នឹងឯងវារបៀបដូចថាយើងដាំឃ្លោកត្រឡាចអីចឹងទៅសក់ហ្នឹងឯងហើយដាក់ត្រើងសដែកអីចឹងដាក់ត្រើងឲ្យវាឡើងណាហ្នឹងឯងអញ្ចឹងគឺថាដាក់ត្រើងវារត់ទៅឡើងទៅបានល្អព្រោះអានឹងវារត់ទៅត្រើងហ្នឹងហ្នឹងឯងអាត្រើងកិលេសហ្នឹងគឺវត្ថុសម្បត្តិហ្នឹងឯងចឹងលើកលែងតែយើងមានធម្មសម្បត្តិឬបញ្ញាសម្បត្តិហ្នឹងឯងទៅទាំងពីរបានសម្រាប់គរាវៈហ្នឹងឯងអ្នកគ្រប់គ្រងផ្ទះនឹងសំគួរទៅទាំងពីរបានទោះជាបានវត្ថុសម្បត្តិច្រើនមកក៏មិនវឹកវរអីទៅដែរដោយសារថាបានមកទំនុកបម្រុងយ៉ាងសាលាបោសុតទៅខឿនពពោធិព្រឹកទៅដាំផ្កាទៅនឹងឯងប្រមាណ100ដុល្លារប្រមាណ1000ដុល្លារប្រមាណ10000ដុល្លារមកក៏បានដែរព្រោះតាមវត្តអារាមត្រូវការជួសជុលកត់សាលាព្រះវិហារអីចឹងទៅសាងសង់ថ្មីសាលាពុទ្ធកសិក្សាបាលីធម្មវិន័យអីចឹងគឺយើងមានធនធានវត្ថុសម្បត្តិហ្នឹងយើងក៏ប្រើប្រាស់ឲ្យសប្បាយទៅតាមដែលយើងមានបញ្ញាសម្បត្តិមានធម្មសម្បត្តិហ្នឹងអត់វិវៈទេព្រះបរមពោធិសត្វក៏ព្រះអង្គធ្លាប់អញ្ចឹងនៅក្នុងចរិយាបៃដកណាក្នុងបៃដកលេខ77ហ្នឹងហ្នឹងឯងពុទ្ធវង្សឲ្យចរិយាបៃដកហើយរៀបរាប់ពីសង្ឃព្រាមនឹងឯងព្រះបរមពោធិសត្វព្រះអង្គចាត់ចែងធ្វើទានច្រើនណាស់ប៉ុណ្ណាហើយដល់ទៅធ្វើទៅព្រះអង្គនឹកថាវានឹងអស់នឹងឯងมันអាចថាចេះតែធ្វើរហូតអត់មានថ្ងៃអស់ទេហើយព្រះអង្គពេញចិត្តពេញប្រតិយនឹងធ្វើក៏ទុកឲ្យបុត្រភរិយានៅធ្វើតទៅទៀតបាននាំបរោះម្នាក់នឹងឯងមកសមុទ្រចុះសំពៅដើម្បីនឹងរួចទ្រព្យសម្បត្តិទៅនឹងឯងចុះណានឹងគឺមានរឿងរ៉ាវដែលបានជួបព្រះបច្ចេកពុទ្ធព្រះបច្ចេកពុទ្ធចេញពីនិរោធសមាបត្តិមកពិចារណាឃើញព្រះបរមពោធិសត្វដែលព្រះអង្គបំពេញអភិនិហាបារមីនឹងបានជាព្រះសម្មាសម្ពុទ្ធ
ហើយឥឡូវព្រះអង្គនៅក្នុងទឹកប្រទេសបំពេញទានបារមីជាដើមហ្នឹងគឺមិនមែនមានតែទានមួយទេប្រហែលតែលើកយកទានជាបឋមប្រធានតែក្នុងជីវិតព្រះអង្គមួយជាតិហ្នឹងដែលជាសង្ឃព្រាមហ្នឹងមិនមែនមានតែទានទេមានព្រះអត្តកថារៀបរាប់សពគ្រប់ទាំង10ហ្នឹងទាំងសិលទាំងនិកមៈអីអីហ្នឹងតែប៉ុន្តែលើកយកទានជាបឋមប្រធានហើយព្រះបច្ចេកពុទ្ធពិចារណាឃើញមានអន្តរាយតាមផ្លូវសមុទ្រហ្នឹងក៏ព្រះអង្គបានយាងមកជួយទាំងជួយព្រះបរមពុរិស័ទណានឹងឯងតើបតែចេញពីនិរោធសមាបត្តិមកអញ្ចឹងក៏យាងមកព្រះបច្ចេកពុទ្ធហ្នឹងកាត់វាសាច់ក្តៅផងចឹងក៏ព្រះបរមពុរិស័ទហ្នឹងក៏បានថ្វាយការបាំងឆ័ត្របាំងឆ័ត្រថ្វាយចឹងទៅហើយបានរៀបចំចង្ហាន់អីអីហ្នឹងថ្វាយព្រះបច្ចេកពុទ្ធហើយឃើញក្តៅប្របាទចឹងក៏រៀបចំទីកន្លែងអាសនៈមួយខ្ពស់បានយាងព្រះបច្ចេកពុទ្ធនឹងគង់ប្រថាប់ទៅរួចទៅក៏បានគ្រឿងប្រដាប់អីទៅទៅយកពីផ្ទះទៅមានសពគ្រប់ហ្នឹងណាហ្នឹងឯងមានប្រដាប់យកទៅជូតប្របាទដែលក្ដៅបានយាងមកតាមដីខ្សាច់ក្ដៅហើយក៏បានជូតប្របាទអីមានប្រេងអីលាបប្របាទថ្វាយព្រះបច្ចេកពុទ្ធហើយថ្វាយទាំងឧបាណាស្បែកជើងនឹងទៅទៀតនឹងឯងទៅហើយធម្មតាព្រះបច្ចេកពុទ្ធមានទៅពាក់អីស្បែកជើងអីអង្គហោះវឹងវឹងនឹងឯងប៉ុន្តែពេលហ្នឹងទទួលទៀតទទួលហើយក៏ព្រះអង្គក៏ប្រើប្រាស់យាងដើរចឹងទៅហើយព្រះបច្ចេកពុទ្ធនោះផងតើបតែចេញពីនិរោធសមាបត្តិនោះផងលុះហើយបន់នឹងធំធេងណាស់ដែលព្រះបរមពុរិស័ទសំអភិញ្ញាបារមីព្រះអង្គតិចតិជំផ្លូវប្រតិសមាទិដ្ឋជ្រះថ្លាកម្មមវេទីគឺថាជឿកម្មជឿផលនឹងច្បាស់ម្ល៉េះហើយបបចេតនាមុញ្ញណចេតនាអបរចេតនានឹងក៏ពេញលេញទៅជាមួយនឹងព្រះបច្ចេកពុទ្ធគឺថាវាគ្រប់អង្គទាំង6ទាំងហ្នឹងឯងគ្រប់អង្គដែលបដិគិអកៈហ្នឹងក៏អស់រាគៈទោសៈមោហៈអាហ្នឹងអង្គ3ហើយមកព្រះបរមពុរិស័ទក៏ប្រកបដោយចេតនាទាំង3កាលនឹងពេញលិញអានឹងឯងដែលជាហេតុនាំឲ្យមានទិដ្ឋធម្មវេទនីកម្មហើយដែលនាំឲ្យសម្រេចផលក្នុងបច្ចុប្បន្នហ្នឹងកម្មហ្នឹងឯងចឹងអញ្ចឹងក៏សប្បាយចិត្តណាទៅចោះសំពើទៅវា
មានអន្តរាយហ្នឹងណាលេខសំពៅអីអីចឹងទៅក៏ក្នុងកាលនោះបានទេវតាបាននេកគរាជអីអីហ្នឹងបានជួយព្រះបរមពោធិសត្វចឹងកណាហ្នឹងឯងណែដែលប្រវត្តិរឿងរ៉ាវហ្នឹងវែងឆ្ងាយគ្រាន់តែរំលឹកតែបន្តិចទេគ្រាន់តែលើកត្រង់ដែលថាព្រះអង្គដែលនៅជាគរាវាពេញបតីក្នុងការថ្វាយទានអញ្ចឹងក៏ព្រះអង្គចេញទៅរកដែរចេញទៅរកនឹងឯងមានទេវតាជួយមានស្ដេចនាគជួយសពគ្រប់មានទូកមានអីដាក់រតនៈអីពេញយកមកថ្វាយព្រះបរមពោធិសត្វនឹងឯងទាំងលេខចម្ពៅមែនប៉ុន្តែព្រះអង្គហែលទៅមានទូកមកស្រង់ព្រះបរមពោធិសត្វនឹងឯងមួយអន្លើដោយណាបរោះដែលទៅជាមួយនឹងហើយពេញទៅដោយរតនៈមាសប្រាក់កែវកងហ្នឹងឯងហើយជួយនាំឲ្យមកដល់ផ្ទះទៀតផងចឹងហើយព្រះបរមពុរិស័ទក៏បានបំពេញទេតនឹងរហូតអស់ជីវិតទៅនឹងដែលខ្ញុំណាបញ្ជាក់ត្រង់ដែលថាការដែលស្វែងរកទ្រព្យសម្បត្តិដើម្បីធ្វើទេតនឹងសម្រាប់គរាវះនឹងគឺសំរុំហើយនឹងឯងពីព្រោះយើងមានទៅបោកប្រាស់កេងប្រវ័ញ្ចលួចប្លន់អីណាយើងជាអ្នកបំពេញបុណ្យទៅធ្វើបាបទៅអីតែកាលណាយើងបំពេញទានច្បាស់លាស់ក្នុងទានទៅគឺត្រូវតែមានសិលដែលថាច្បាស់លាស់ក្នុងទានគឺច្បាស់លាស់ក្នុងទួមហាកុសលមហាកុសលថ្នាក់ទានមិនមែនយើងគ្រាន់តែដូចថាធ្វើយកឈ្មោះយកនាមយកមុខយកមាត់អីទៅក្នុងការឲ្យហ្នឹងទេនេះគឺថាជាការស្រឡាញ់ដល់បុណ្យកុសលពិតដែលជ្រួតជ្រាបក្នុងចិត្តសន្តានអញ្ចឹងគឺមិនអាចថាធ្វើទានហើយទៅបៀតបៀនដល់សពសាប់ទេព្រោះបើទៀនមានការបូជាទៀនមានសង្ឃៈទៀនសង្គ្រោះឲ្យអ្នករតីបានសុខបានរស់ទៀតផងដោយសារទៀនសម្បត្តិនឹងអញ្ចឹងជាមួយនឹងអ្នករតីជាមួយនឹងសត្វរតីយើងមិនបានឲ្យអីគេក៏មិនបានឲ្យទៅទៅសម្លាប់គេធ្វើអីទៅបៀតបៀនគេធ្វើអីនឹងឯងអានឹងអ្នកដែលស្ម័គ្រស្មោះក្នុងទៀនជ្រួតជ្រាបជ្រះថ្លាជាមួយគ្នានឹងការសន្សំបុណ្យគឺមិនមែនមានតែអមិសទានទេត្រូវមានអភិយទានហើយមានធម្មទានទៀតគ្រប់ទាំង3ដូចជាមេត្តាបិតាដែលប្រព្រឹត្តមកលើកូនប្រុសស្រីអញ្ចឹងដោយការចិញ្ចឹមបីបាច់មើលថែអានឹងចូលក្នុងអមិសទានរៃលែងណាស់ហើយអភិយទានអភិយនឹងអភ័យនឹងណាហ្នឹងឯងឲ្យការមិនមានភ័យសន្តោសប្រោសបណីអធិស្ស្រ័យឲ្យអភ័យនឹងក្រៃលែងណា
ទោះជាកូនខុស10ដង20ដងហើយមិនបានជាចងចាំណាចំណាំទុកដើម្បីគុំដើម្បីស្អប់អីអីទៅទេឲ្យតែកូននឹងចេះកែប្រែទោសកំហុសទៅសុបាយចិត្តណាស់ហើយខុស100ដងក៏ដោយនឹងឯងទៅខ្សែគ្រឿងញៀនទៅទូមានព្រៀនបដៅមិនស្ដាប់ដល់ថ្នាក់ញៀនញៀនលបែងក៏ដោយញៀនស្រីញៀនស្រាញៀនគ្រឿងញៀនអីអីសពថ្ងៃសបោពេញពិភពលោកហ្នឹងម៉ែឪហ្នឹងតែបានជួបប្រទេសនឹងរឿងហ្នឹងហើយមុខតែពិបាកចិត្តខ្លាំងហើយងាយដោះស្រាយងាយកាត់ចិត្តអីទៅទេហ្នឹងឯងរហូតដល់ទៅមានការប្រព្រឹត្តទោសពីទៀតមិនត្រឹមតែអ្នករងគ្រោះទេវាទទួលអាការរងគ្រោះពីសង្គមហ្នឹងហើយដល់ទៅវាញៀនខ្លាំងទៅគឺហ៊ានបោកប្រាស់ណាហ៊ានបោកប្រាស់តែម៉ែឪបងប្អូនឯងហ្នឹងរួចទៅហ៊ានទៅដល់អ្នករតីទៀតណាវាមានគ្នាមានគ្នាទៀតមានគ្នាមានគ្នាត្រូវរើគ្នាមកបោកប្រាស់ម៉ែឪបងប្អូនឯងរហូតដល់ទៅហ៊ានជាមួយអ្នករតីហើយហ៊ានដល់ទៅថ្នាក់សម្លាប់អ្នករតីទៀតហើយគ្មានបានអីប្រមាណទេគ្មានបានអីប្រមាណទេក្រំតែថាប្រាក់20 30ដុល្លារហ្នឹងក៏បានដែរហើយហ៊ានសម្លាប់អ្នកដទៃក៏ហ៊ានដែរណាទោះជាហ្នឹងឯងកវលពាក្យទីជាអីជៀនមកវងអីហ្នឹងក៏ហ៊ានសម្លាប់អ្នកដទៃហើយអ្នករតីហ្នឹងមិនមែនអ្នករតីណាសំបីតែមិត្តភក្តិសំបីតែបងប្អូនបង្កើតរហូតដល់ទៅម៉ែឪបង្កើតក៏ហ៊ានសម្លាប់ដែរចុះណាអាហ្នឹងរឿងបែកញៀនមែនតេនចឹងទៅចឹងវាងន់ធ្ងរទៅរឿងរាវទាំងអស់ហ្នឹងហើយទឹកចិត្តម៉ែឪនឹងកូនខ្លះក៏ត្រូវទទួលទោសតន់ពន្ធនាគារអីអីចឹងទៅនឹងឯងចឹងហើយមិនហ៊ានខ្ចោខ្ចាយប្រាប់គេប្រាប់ឯងអីទេហើយស្រាប់តែថាបានចេញពីពន្ធនាគារមកដូចស្លូតស្រួលទៅអីម៉ែឪនាំទៅវត្តទៅអីទៅស្រាប់តែថាម៉ែឪនិយាយចោះនិយាយឡើងទៅបួសបានបួសជាសាមណេរបួសជាភិក្ខុបានទៀតហើយវាដាច់អាជាតិញាតនឹងទៅទៀតថាម៉ែឪនឹងសុបាយដូចបានឡើងឋានសួគ៌ទាំងរស់បាយដូចបានកើតក្នុងឋានព្រំអញ្ចឹងអានេះគ្រាន់តែចង់និយាយពីទឹកចិត្តម៉ែឪណា
រួងទុកលំបាកបណ្ណាបណ្ណៃរាប់ឆ្នាំមករីងរៃរំរៃអស់ទ្រព្យសម្បត្តិសងគេសងអីចឹងហើយសំណាងឯងបានកូនមិនបានសម្លាប់នោះកូនសម្លាប់វាមិនសូវអីបានទេម៉ែឪគ្រាន់តែស្លាប់ទេប៉ុន្តែអនន្តរយកម្មកូននោះហ្នឹងឯងប៉ុន្តែអានេះគ្រាន់តែចង់និយាយពីទឹកចិត្តដែលថាទោះជាកូននឹងខុសបណ្ណាបណ័យរហូតមកហើយស្រាប់តែទីបំផុតកូននឹងបានបួសជាបព្វជិតយ៉ាងល្អគឺម៉ែឪនឹងសុបាយត្រេកអរយកចង្ហាន់ទៅមិនប្រកេនតែលោកកូនហ្នឹងឯងប្រកេនប្រសងមកវត្តមកសុបាយហ៎ហើយគឺថាម្យ៉ាងក៏ទឹកចិត្តម៉ែឪប្រាថ្នាបន់ហ្នឹងហើយហើយម្យ៉ាងទៀតក៏អរគុណដល់ប្រសងទាំងអស់ក្នុងវត្តលោកគ្រូបច្ច័យអតិការអីអីហ្នឹងឯងដែលជួយបង្ហាត់បង្រៀនកូនណែនាំលោកកូនហ្នឹងឲ្យបានចេះដឹងទៅទៀតអាហ្នឹងមើលមើលណាជាតិមុនអ្នកដតីផ្សេងឯណាយណីអីទេដល់តែមកជាកូនវាចិត្តទៅជាប់វាស្រឡាញ់អញ្ចឹងហ្នឹងក៏រំលឹកអំពីរឿងអភិយតេនហើយក៏រំលឹករឿងមេត្តាបិតាហ្នឹងឲ្យកូនចៅបានស្ដាប់អញ្ចឹងទៅយើងប្រឹងប្រែងខ្លួនឯងទៅណាកុំឲ្យពុកម្ដាយគាត់នឹងលំបាកដោយសារយើងនឹងឯងចឹងគាត់លំបាកណាស់ហើយបាទហើយតែហើយលំបាកដោយចិត្តស្មោះទៀតចិត្តស្មោះឲ្យទៅយើងបានជាកូនល្អគឺគាត់សប្បាយណាស់នឹងឯងចឹងបានកូននឹងត្រឡប់រួចពីគ្រឿងញៀនឬក៏រួចពីមនុស្សខូចមនុស្សមិនល្អក្នុងសង្គមអីអីចឹងមកគឺមកធ្វើបន់ធ្វើទៀនអីរហូតដល់ទៅសែបគប់ជាមួយអ្នកធัวអ្នកអាចូលរួមធម្មយាត្រាទៅដែនដីពុទ្ធភូមិតាមពពន្ធទ្វីបភូមិមេអីមានលុយប្រមាណក៏រាប់ទេរាប់រាប់ឲ្យកូននឹងបានទៅចឹងទៅនឹងមើលមើលនឹងឯងខ្ញុំណាចេះតែនឹកថាពីជាតិមុនអ្នកដតីផ្សេងទៀតសោះដល់តែមកជាកូនក្នុងជាតិហ្នឹងគឺថាបដូរផ្ដាច់បដូរផ្ដាច់នឹងឯងបានថាយើងជាកូនជាចៅក៏ត្រូវពិចារណាសារចោះសារឡើងពិចារណាដោយសពគ្រប់ឲ្យកើតជាពន្លឺភ្លឺស្វាងឡើងឲ្យមានបញ្ញាដើម្បីនឹងថាបដញ្ញាជីវិតយើងនៅរស់មួយថ្ងៃមួយខែមួយឆ្នាំអីហ្នឹងគឺថាយើងនឹងធ្វើឲ្យឪពុកម្ដាយគាត់សប្បាយចិត្តបានបន់ដោយសមត្ថភាពរបស់យើងចឹងទៅហ្នឹងគឺយើងគ្រាន់តែតាំងចិត្តប៉ុណ្ណឹងទោះជាមិនតាន់ប្រព្រឹត្តទៅបានប៉ុណ្ណាប៉ុណ្ណាក៏យើងក៏សប្បាយចិត្តឪពុកម្ដាយយើងក៏សប្បាយចិត្តចឹងម៉ែឪគឺមានទាំងអមិសទានមានទាំងអភិយទានមានទាំងធម្មទានទូមានព្រានប្រដៅណែនាំសពគ្រប់ឲ្យកូនឲ្យចៅនឹងគឺរៀបរាប់ពីរឿងដែលថាការដែលនៅជាករេវៈកណាវាមានរឿងសពទុកអីជាធម្មតាចឹងកណាមេត្តាបិតាបើប្រកាសណាគុណចាស់ចូលកាន់ប្រភ្នួសបួស
មកអញ្ចឹងទៅមិនតាន់មានការឆ្លងកាត់នៅគរាវះគ្រប់គ្រងផ្ទះបុតភេយាអីអញ្ចឹងទៅក៏រួចផុតហើយបានរហូតអញ្ចឹងទៅក៏ណាពីព្រោះយើងផ្ទៀងផ្ទាត់គ្នាទោះជាការដែលនៅគ្រប់គ្រងផ្ទះនឹងយើងអាចធ្វើទានសាសិលដបធัวចម្រើនភេវនីអីបានយ៉ាងណាប៉ុន្តែថាការរវល់ខ្វាយខ្វល់នឹងនៅតែច្រើនអញ្ចឹងប៉ុន្តែការដែលគង់នៅក្នុងពុភ្នោះគឺផត់ស្រឡះអំពីរឿងលំបាកលំបិននឹងដែលគុណចាស់ក៏បានជ្រាបហើយដូចជាអង្គដែលលោកចាក់សិក្ខាបទទៅហើយគ្រប់គ្រងផ្ទះនឹងក៏មានការលំបាកលំបិនក្នុងការចិញ្ចឹមជីវិតនឹងឯងតែនឹងឯងគឺมันអាចថាជាការធូរស្រាលទៅទេគឺមានតែផ្ទុយពីធូរគឺតឹងផ្ទុយពីស្រាលគឺធ្ងន់នឹងឯងអត់មានធូរស្រាលទេគឺមានតែតឹងធ្ងន់នឹងឯងចា៎មែនថាងចាក់សិក្ខាបទទៅចឹងបានភិយាអីកូនគេអ្នកមានអ្នកបានអីក៏យើងមិនអាចនឹងទៅពឹងអីអីចឹងបានទេចា៎រឿងភាពជាបរោះនឹងឯងក្នុងនាមជាស្វាមីវាមិនអាចថាអត់ធ្វើអីទៅកើតទេនឹងឯងយើងវាអត់សំណុកចិត្តទេចឹងអត់សំណុកចិត្តទេគឺវាត្រូវគេថាអញ្ចេះថាអញ្ចោះមួយម៉ាត់មួយកទៅវាមានចិត្តមានថ្លើមដែរតានឹងឯងចឹងចេះតែទទួលរងអាការមើងងាយពីអ្នកអតីតយ៉ាងម៉េចបានទៅនឹងឯងដូច្នេះវាមិនអាចធូរបានទេមិនអាចថាយើងនិយាយពាក្យសាមញ្ញថាទៅដេកស៊ីអត់ទេអត់មានទេនឹងឯងទៅអត់មានរឿងទៅសំណុកសុខស្រួលអីលើគំនួរទ្រព្យសម្បត្តិគំនួរបនស័កលៀបយុះអីដោយយើងអត់ធ្វើអីគឺអត់ទេនឹងឯងទៅវាត្រូវតែប្រឹងប្រែងទៅនឹងឯងទៅហើយសភាពនៃកិលេសដែលនៅមិនតាន់បានលះហ្នឹងក៏វាចេះតែធំធាត់ទៅតាមនឹងទៅដែរប៉ុណ្ណាហ្នឹងឯងឲ្យតែឃ្លាតឆ្ងាយពីការវឹកខាត់អប់រំចិត្តក្នុងព្រះសាសនានេះកិលេសហ្នឹងគឺលឿនណាស់ហ្នឹងឯងវាដូចយើងយកថ្មសកត់ស្មៅអាហ្នឹងវាមិនអាចដោះអីចេញបានមែនតែតែរឹសវាអត់ស្លាប់នឹងឯងដល់ទៅបង្ហើបថ្មចេញអានោះទ្រុបទ្រុលល្អទៅតែមកទាំងឃើញលូតឃើញលាស់ឃើញខៀវខ្ចីល្អជាងកន្លែងផ្សេងទៀតអាកន្លែងដែលថ្មសកត់ហ្នឹងដោះមកល្អអាហ្នឹងគឺចង់និយាយពីកិលេសដែលវានៅមានអនុស័យហ្នឹងដល់ទៅវាត្រូវលូតលាស់គឺធំដុំទៅតែម្ងចឹងនឹងឯងម្ល៉េះហើយវាមានភាពវោវឹកទៅតាមនឹងចឹងហើយគុណចាស់ហើយអ្វីៗក្នុងសង្គមនឹងក្នុងលោកនឹងទៅពឹងអីបាន
នឹងឯងបើយើងគិតអំពីរឿងវត្តសង្សារណាដែលមានទុកទោសសពគ្រប់ប្រការដែលជាសង្សារទុកនេះហើយយើងទៅពឹងរបស់ក្នុងលោកនឹងពឹងអីបានទៅសំបីតែមានសម្បត្តិមហាសិទ្ធិនឹងឯងយើងមើលមើលមហាសិទ្ធិពិភពលោកនឹងស្រាប់តែបែករឿងទៅគេកាត់ទោសបហាជីវិតនឹងមិនមែនស្រុកខ្មែរយើងស្រុកខ្មែរយើងវាអត់មានទោសបហាជីវិតណាប៉ុន្តែយើងឮមកហើយស្រុកណាស្រុកណាអីចឹងទៅមហាសិទ្ធិកាត់ទោសបហាជីវិតរឿងរ៉ាវពី10 20ឆ្នាំមុនក៏ដោយគេទៅតែរកឃើញនឹងឯងដល់យើងមានទោសចេះមួយចុះមួយអានឹងហើយណាសិទ្ធិខ្លះមានទោសតន់ត្រូវរត់គេចខ្លួនណាបើកទាំងយន្តហោះរត់ចោលយន្តហោះស្រុកនេះស្រុកនោះរត់ហើយមានសុកអីមើលនឹងឯងអត់បាននៅភូមិស្រុកជាមួយគ្នានឹងក្រុមគ្រួសារណែកិច្ចការងារលៀបយោមុខមាត់អីខ្លាយទៅជាអ្នកតោសមានឈ្មោះថាជាអ្នកតោសហើយហ្នឹងល្អអីទៀតទៅហ្នឹងឯងហើយអត់បាននៅស្រុកទៀតអីចឹងអាហ្នឹងគ្រាន់តែចង់លើកឲ្យឃើញថាវាមិនអាចដោះស្រាយបញ្ហាជីវិតវត្តសង្សារបានទេចឹងគុណចាស់គួងនៅក្នុងពភ្នោះមិនដើម្បីគេឈ្មោះមិនដើម្បីបណាមអីមែនប៉ុន្តែគួងនៅយ៉ាងសុខហើយសុខនេះសុខតែជាមួយនឹងហប្រតិតែមួយអង្គឯងក៏គ្រប់គ្រាន់ដែរអត់មានចាំបាច់សុខអីទៀតទេតែបើហប្រតិទៅចិត្តសុខគឺសុខហើយមានចាំបាច់ទៅរស់សុខរឿងអីណាឯណីផ្សេងទៀតសុខនឹងលៀបសុខនឹងយោះស្អីអីណាគឺមែនទេមែនរឿងសុខនឹងនៅនឹងលៀបនៅនឹងយោះនៅនឹងគេឈ្មោះនៅនឹងសបោលៀបនៅនឹងល្បីដែលគេស្គាល់អីទៅមែនទេសុខនៅនឹងបហប្រតិយទេរៀងរៀងព្រះអង្គរៀងរៀងខ្លួនមនុស្សយើងបាសកបាសិកាយើងក៏ដូចគ្នាដែរមានកាយហើយនឹងចិត្តទៅណាមានកាយហើយនឹងចិត្តហើយកាយមានដឹងអីចិត្តតើដែលដឹងអារម្មណ៍ហើយបើចិត្តដឹងអារម្មណ៍នឹងសុខមិនហួងហែងមិនប្រកាន់មិនចរណែនមានបញ្ញាឃើញការពិតអ្វីអ្វីយ៉ាងណាយ៉ាងនឹងវាសុខចិត្តហ៎ហើយទៅរស់សុខអីទៀតនេះឯងដែលយើងត្រូវស្គាល់សេចក្តីសុខពិតប្រាកដគ្រប់គ្រងដោយខ្លួនឯងអត់មែនផ្ញើសេចក្តីសុខជាមួយមាសប្រាក់លុយកាក់អីទេពីព្រោះសត្វតែរបស់ប្រែប្រួលមិនទៀងទាត់ទេបាត់បង់ទៅសាបសូន្យទៅយើងសុខនឹងអីកើតទៀតបើយើងផ្ញើជាមួយរបស់ដែលមិនទៀងហើយហ្នឹងផ្ញើជាមួយនឹងបុគ្គលដែលជាទីស្រឡាញ់ហើយហ្នឹងហ្នឹងឯងទៅដែលយើងមិនទាន់មានធัวក្នុងខ្លួនមិនទាន់ចម្រើនសទ្ធាសតិរិអតបៈមេត្តាករណាសមាធិបញ្ញាអីក្នុងចិត្ត
យើងដឹងថាសេចក្តីសុខរបស់យើងនៅនឹងបុគ្គលដែលជាទីស្រឡាញ់នឹងឯងតែដែលយើងមានសេចក្តីសុខជាមួយនឹងបុគ្គលដែលយើងស្រឡាញ់អាហ្នឹងឯងទាំងដែលអ្នកដតីហ្នឹងក៏ស្រឡាញ់យើងដែរអាហ្នឹងឲ្យវាព្រមព្រៀងគ្នាអញ្ចឹងណានឹងគឺអូមានសេចក្តីសុខប៉ះរីករាយហ៎បើក្រំតែគេស្រឡាញ់យើងយើងអត់ស្រឡាញ់គេអាហ្នឹងក៏មិនតាន់ថាបានសុខអីទេអើក្រំតែកាច់រឹកកាច់រៀងអីតិចថាសបោគេស្រឡាញ់អូយខ្ញុំខ្ជិលខ្វល់ស្រឡាញ់គេអីទេអ្នកតាមស្រឡាញ់ខ្ញុំសប្បាយចង់អួតខ្លួនឯងទៀតណានឹងឯងប៉ុន្តែអាខ្លួនឯងទៅរស់ស្រឡាញ់គេគេវាអត់ស្រឡាញ់វាមានអញ្ចឹងទៀតនឹងឯងមិនចេះខ្វះទេអ្នកតាមស្រឡាញ់ខ្ញុំខ្ញុំវាអត់ស្រឡាញ់គេវិញហើយដល់តែខ្ញុំតាមស្រឡាញ់គេគេអត់ស្រឡាញ់ខ្ញុំដែរអាហ្នឹងក៏មិនសប្បាយចិត្តដែរនឹងឯងវាតល់តែថាអ្នកដែលយើងស្រឡាញ់ហ្នឹងក៏ព្រមស្រឡាញ់ត្រឡប់មកវិញដឹងចិត្តដឹងខ្លើមគ្នាអូគឺថាយល់សពក៏សប្បាយដែរហ្នឹងឯងនឹកទៅរីករាយទៅឯណាជាមួយគ្នាបានជួបបានឃើញគ្នាហ្នឹងគឺថាសប្បាយហ្នឹងមួយថ្ងៃហ្នឹងឯងមិនចាំបាច់បានឃើញខ្លួនប្រានមុខមាត់អីទេឃើញស្អីស្អីដែលវាជាប់តាក់ទងនឹងបុគ្គលដែលស្រឡាញ់នឹងក៏សប្បាយដែរបងប្អូនកូនចៅអីនឹងក៏ដោយគ្រឿងប្រើប្រាស់ក៏ដោយផ្ទះសំបែងក៏ដោយអីក៏ដោយអាហ្នឹងគឺអំណាចនៃរាគៈទៀតលោភៈហ្នឹងគឺថាវាអូសទាញទៅឲ្យរីករាយទៅជាមួយគ្នានឹងរបស់អញ្ចឹងអត់មានប្រយោជន៍អីទេមានប្រយោជន៍ពោះប្រយោជន៍ជាកុសលណាជាបញ្ញាជាមហាកុសលអញ្ចឹងទៅនឹងឯងហើយបើតាមដែលត្រេកអរនឹងបានសេចក្តីស្រឡាញ់នឹងវាដូចជាថាសោតាបត្តផលអញ្ចឹងបើតាមដែលព្រះអរិយលោកបានសោតាបត្តផលអានឹងគួរឲ្យអបអរសាទររីករាយជាមួយនឹងព្រះអរិយព្រោះជាទីពឹងពិតកណាជាទីពឹងពិតអត់មានខកចិត្តទេសោតាបត្តផលទាំងអត់មានខកចិត្តទេហ្នឹងឯងរួចពីអបាយភូមិនៅក្នុងសុគតិភូមិយ៉ាងច្រើន7ជាតិប៉ុន្តែអានេះថាអើយអប៉ុន្តែដល់ទៅពិនិត្យអារបស់ដែលត្រេកអរហ្នឹងវាមានសោតាបត្តផលឯណាវាមិនមែនជាមហាកុសលទៅទៀតវាគ្រាន់តែជាវត្ថុកាមគុណតែប៉ុណ្ណឹងវាគ្រាន់តែថាជាអារម្មណ៍ដែលនាំឲ្យកើតលោភៈកើតសេចក្តីស្រឡាញ់នឹងតែប៉ុណ្ណឹងនឹងឯងហើយក៏សម្គាល់ថាជីវិតមានសេចក្តីសុខនឹងចឹងទៅក្នុងការដែលបាននៅសេចក្តីស្រឡាញ់នឹងអាសភាពនៃសេចក្តីស្នេហានឹងវាធ្វើឲ្យសត្វលោកយើងមនុស្សទេវតានឹងគឺវង្វេងច្រឡំថាលោកនឹងឯងមានសេចក្តីសុខរីករាយប៉ុន្តែវានាំឲ្យ
ខកចិត្តណានាំឲ្យខកចិត្តវាអត់បានជាទីពឹងដូចដែលយើងពឹងទានសិលភាវនាអញ្ចឹងទោះជាម្តេចម្តាដល់ទៅពេលយើងចិត្តស្លាប់ដែលយើងដឹងថាត្រូវចាកលោកនឹងទៅនឹកឃើញដល់ទីពឹងដែលបានធ្វើហើយបញ្ញានិបរលោកាសមង្គបតតថាហោនតបានិណាំងគឺនេះអត់មានខកចិត្តទេនឹកឃើញថាអំពើល្អហ្នឹងអាត្មាអញបានធ្វើហើយទិសវាកម្មវិសុទ្ធិមតណោហ្នឹងពុទ្ធិកាទាំងអស់ចឹងសោមោទតិសោបមោទតិទិសវាកម្មវិសុទ្ធិមតណោបងប្អូនកូនចៅធ្វើបន់ជួយមិនតាន់ទេណារំតែថាអូដាច់ខ្យល់ហើយចាប់ជីបចោយោសលីទៅដាក់ចំចំោះមើអស់ខ្យល់ចេញចូលហើយបើក្បួនពេតគេមានប្រដាប់មើបេះដូងវាឈប់ដើរជីបចោជីវៈចរៈហ្នឹងវាលែងប្រព្រឹត្តទៅអើឥឡូវតែជួលឡានពេតដឹកមកផ្ទះហើយធ្វើពិធីមុនលោកអីមកងូតទឹកអីអីណាសន្ធឹករំតែបានថ្លៃចង្ហាន់រំតែលោកអាចារ្យរំតែយ៉ាងកេងអានឹងវាតាមក្រោយប៉ុន្តែអ្នកស្លាប់នោះចុតិបដិសន្ធិហើយហើយបានអីដែលជាបច្ច័យនៃបដិសន្ធិកម្មបច្ចយោទៀតហើយកម្មអីអានឹងឯងទាំងវាត្រូវតែមានបុណ្យកុសលត្រៀមក្នុងដំណើរដែលចុតិបដិសន្ធិនឹងឯងយើងនឹងអញាតិមិត្តចន្ទានបងប្អូនកូនចៅធ្វើបន់ទៅឲ្យទឹះតាមក្រោយទៅត្រឹមត្រូវហើយតាមពុទ្ធដីកាតេកេណានុពទានញ្ញាងហ្នឹងប៉ុន្តែយើងត្រូវតែត្រៀមបន់ខ្លួនឯងនឹងឯងទៀតនឹងឯងបញ្ញាំងសុខខੰងជីវិតសង្កយមហេនឹងនៅខាងចុងនេកវៈព្រះអង្គសំដែងទៀតពុទ្ធដីកាណាបន់នាំមកនៅសេចក្តីសុខនៅពេលអស់ជីវិតណាមើលមើលបាលីហ្នឹងបញ្ញាំងសុខខੰងជីវិតសង្កយមហេអង្គសំដែងសេចក្តីសុខមានដល់ទៅ12សុខនៅក្នុង3គាថាហ្នឹងមានមកគាថា4សុខមកគាថា4សុខអូហែរហូតមកហ្នឹងចឹងនឹងដែលពុទ្ធបរិស័ទយើងមកពិនិត្យមើលថាសេចក្តីសុខវាចែកជា2ដែលអរតនីយកមកប្រកាសសម្ដែងព្រឹកនឹងនោះណាគឺវត្ថុសម្បត្តិដែលវាប្រព្រឹត្តទៅជាសាមិស័កសុខសោសាមោសីសោសាមិស័កសុខហើយនឹងមួយទៀតគឺថានិរិមិស័កសុខនឹងឯងទាំងនិរិយនឹងឯងនិរិយហើយនឹងអាមិស័កនឹងឯងវាប្រាសាចានៅអាមិសៈនឹងនឹងឯងនិនឹងវាប្រាសាចាណានឹងឯងអញ្ចឹងវាផ្ទុយពីសៈណាសៈហើយនឹងអាមិសៈនឹងប្រែតែប្រកបព្រមទៅដោយគ្រឿងជាប់ចម្ពាក់នឹងវត្ថុកាមគុណនឹងនឹងឯងសេចក្តីសុខតែមាន2យ៉ាងហើយនិរាមិសសុខនេះក៏អាចពោលថានេកខមៈសុខចឹងទៅទៀតក៏បានហើយមានច្រើនមកទៀតមាន
ជាវិវេកសោកមានជាដូចថាឈានសោកអីចឹងទៅទៀតនឹងឯងរហូតដល់ទៅឧបសមៈសោកសម្ពោធិសោកទៅនឹងគឺសេចក្តីសោកដែលប្រសិជ្ជានៅកាមឆន្ទៈទាំងព្រោះកាមឆន្ទៈនឹងឯងដែលវាប្រព្រឹត្តទៅជាសាមិសសោកវាតេតងនឹងផ្លូវចិត្តដែលត្រេកអររីករាយទៅវាសម្គាល់ថារបស់ក្នុងលោកនឹងនាំឲ្យសោកនាំឲ្យសប្បាយនាំឲ្យរីករាយគឺប្រឹងប្រែងស្វែងរកវិវៈទៅជាមួយរូបសម្លេងក្លិនរសផលថាពៈនឹងឲ្យជាទីត្រេកអរឲ្យជាទីពេញចិត្តនឹងហើយរូបនឹងវាមានជាកុសលអីសម្លេងក្លិនរសផលថាពៈនឹងដូចទៅវារួមជាវោហាដែលយើងសន្មតជាវត្ថុទៅមាសប្រាក់លុយកាក់លៀបយសបុគ្គលដែលជាទីស្រឡាញ់ពេញចិត្តនឹងឯងដែលជាគូស្រឡាញ់ជាគូស្នេហាជាសង្សារអីហ្នឹងអើយនឹងឯងគឺថាតិចតិចុំល្អោកល្អើនទៅណាស់នឹងឯងក្នុងការដែលចាប់ផ្ដើមមានសេចក្តីស្រឡាញ់អីកូនចៅយើងក្មេងក្មេងអីហ្នឹងណានេះមានបានដឹងថាមានសេចក្តីសោកដែលត្រូវប្រកបមកក្នុងទៀនក្នុងសិលក្នុងការងារដែលប្រឹងប្រែងប្រសិទ្ធៈតោកជួយខ្លួនឯងជួយសង្គមគ្រួសារជួយប្រទេសជាតិសាសនាហើយសប្បាយចិត្តនឹងការងារដែលបានធ្វើអីគ្នាមិនតាន់បានដឹងសេចក្តីសោកអីមកទាំងអស់ហ្នឹងក្តីសោកក្នុងការងារដែលប្រសិទ្ធៈតោកប្រឹងប្រែងធ្វើការងារដើម្បីជួយខ្លួនឯងជួយអ្នកដទៃមានសេចក្តីសោកដែលជាទីពឹងនឹងគ្នាវាអត់តាន់ដឹងនឹងឯងចាំបានត្រូវមេត្តាបិតាគ្រូបាអាចារ្យអាណាព្យាបាលជួយណែនាំអប់រំអប់រំទាល់តែមែនទេហ្នឹងតែទប់ទល់ជាមួយរឿងក្នុងសង្គមរឿងក្នុងសង្គមហ្នឹងស្អីវាមនុស្សដោយច្រើនហ្នឹងដែលវាបាក់ចិត្តទៅជាមួយនឹងវត្ថុសម្បត្តិហ្នឹងទៅហើយសង្គមហ្នឹងវាមានអីវាមនុស្សយើងហ្នឹងហើយតែកាលណាវាចូលទៅក្នុងការសែបគប់ផ្លុកទៅហ្នឹងឯងរឿងសង្គមដែលដឹកនាំហ្នឹងគឺការសែបគប់ហ្នឹងហើយតើមានស្អីទៀតហ្នឹងឯងដែលអូសទាញទៅហើយអាកិលេសហ្នឹងវាចាំតែបរិភោគសែបសោយហ្នឹងវាលើកមេដៃមួយថាសុខណាស្រួលឆ្ងាញ់គឺវាអូខេទៅតាមនឹងអញ្ចឹងអាកិលេសដែលវាមានអនុស័យមកនឹងទៀតអាហ្នឹងឯងអនុស័យវាជាប់មកអញ្ចឹងអរិយមគ្គមិនតន់លះគឺថាអត់មានបាត់ទេអនុស័យនឹងជាប់រាប់ជាតិជាអណែកមកអញ្ចឹងវាមានកាមរាគានុស័យជាដើមនឹងទៀតវាមាន7អនុស័យហ្នឹងទៀតតើសោតាបតមៈអបានលះវិជ្ជកិឆានុស័យទិដ្ឋានុស័យទៅបានទាំងហើយសក្កទាគេមិមៈធ្វើកាមរាគៈបដិខៈឲ្យស្រាលស្ដើងទៅអនាគេមិមៈបានលះកាមរាគានុស័យនិងបដិខានុស័យអស់ពីរទៅទៀតនៅសល់អនុស័យ3តលអរហត្តមៈភវរាគានុស័យមេនានុស័យនិងអវិជ្ជានុស័យនឹងឯងអានឹងតលអរិយមគ្គអញ្ចឹងហើយកណ្ណាគុណចាស់មើលត្រូវលំបាកលំបិនដើម្បីនឹង
ណែនាំកូនចៅនឹងប្រពន្ធណាទៅមិនបាច់ច្រើនទេកូនចៅមើលតែ2-3 នាក់ហ្នឹងបានកូនចៅល្អមកគឺសំនាងណែឪចឹងនឹងឯងសំនាងណាងល្អមានក្តីសពក្រាន់បើដោយសារតែបានកូនល្អណានឹងឯងហើយចុះបើជួបកូនមិនល្អហើយសំបីតែកូនល្អហ្នឹងដែលថាសំនាងហ្នឹងក្រាន់តែសំនាងដែលថាវាមិនមានកូនខូចទេប៉ុន្តែរឿងហត់នឿយលំបាកលំបិនចាំបីបាច់មើលថែទូមានព្រៀនបដៅហ្នឹងទៅខ្លាប់ទៅរស់ហើយខាតទៀនខាតសិលក៏មិនស្ទើទេណាប៉ុន្តែអានឹងនិយាយក្នុងសំនាងផងហើយនឹងមិនមែនសំនាងនឹងកើតកូនមកធំស្រាប់ជួយចិញ្ចឹមបីបាច់មើលថែនាំមាសនាំប្រាក់ពីឋានសួគ៌មកអីណាម៉ែឪនឹងត្រូវហត់នឿយមែនទេទៅណាប៉ុណ្ណឹងថាសំនាងហើយបានកូនខំសិក្សារៀនសូត្របានចេះដឹងសំនាងហើយប៉ុន្តែតម្រាំតែកូនបានរៀនសូត្រចេះដឹងម៉ែឪត្រូវលំបាកប៉ុណ្ណារំតែកូននឹងបានទៅរៀនសាលាល្អសាលាស្រុកក្រៅមានការងារអីធ្វើនឹងនឹងឯងអានឹងក្រំតែនិយាយពីរឿងសំណាងដែលអត់មានកូនខូចតែប៉ុណ្្នឹងទេកូនមិនបានខូចទេប៉ុន្តែកូនគ្រោះថ្នាក់ក៏ត្រូវកើតទុកនឹងឯងគ្រោះថ្នាក់ដោយប្រការផ្សេងផ្សេងទៅទៀតអានឹងវានៅតែមានរឿងខ្វល់អញ្ចឹងបានថាគរិវេសក៏តាមគរិវេសហើយណាខំរកវត្ថុសម្បត្តិនឹងហើយបានមកធ្វើទៀនទៅរក្សាសិលផងទៅដើម្បីបាននៅធម្មសម្បត្តិបញ្ញាសម្បត្តិនេះជួយទប់ហ្នឹងហើយបានលើកថាដូចព្រះបរមពុរិស័ទព្រះអង្គនៅជាគរិវាព្រះអង្គត្រូវការបំពេញបារមីមានទៀនជាដើមក៏ព្រះអង្គរស់ទ្រាប់ដែរហ្នឹងឯងដើម្បីឲ្យគរិវាហ្នឹងបានជ្រាបថាមែនរឿងគរិវាហ្នឹងរស់ទ្រាប់សម្បត្តិហ្នឹងខុសទេចាំបាច់ត្រូវតែរួតត្របអញ្ចឹងព្រោះបព្វចិត្តមិនសង្រួមមិនល្អក្រហោះអត់របរមិនថ្លៃធ្នូនឹងឯងចឹងក្រហោះអត់របរមិនថ្លៃធ្នូប៉ុន្តែដូចមេដាវិដាដែលចាស់អីហើយអញ្ចឹងមិនមែនទម្លាក់ទៅលើថាក្រហោះអត់របរទេណានឹងឯងចាស់ហើយគឺថាមុខរបររទូទានអីជាមរតកឲ្យកូនឲ្យចៅអីអស់ទៅកូនចៅត្រូវទំនប់ម្រងចាំបីបាច់មេដាបីតាដែលចាស់ជារានឹងហើយមិនមែនជ័យកហអត់របរនឹងរួមទាំងមេដាបីតាចាស់ទុំអីនឹងផងលោកគ្រូអាចារ្យអីអីនឹងតិចថាអូកហរបស់មិនថ្លៃនោះអញមករស់ស៊ីវត្តយកប្រាក់វត្តទៅអីចឹងទៅអានឹងធ្ងន់កទៅវិញធ្ងន់មែនទេណាពីព្រោះគេបូជាពុទ្ធណានឹងឯងបើបូជាអរុគរៈទេវតាព្រៃភ្នំអីមិនសូវអីទេនេះបូជាពុទ្ធបូជាពធัวបូជាប្រសង្ឃតណាមើលពុទ្ធអង្គទ្រង់សំដែងនៅក្នុងសហសវៈខ្ញុំរំលឹកពាក្យថាហ្នឹងបានរំលឹកទុកភ្លាមភ្លាមអីទេបើតែធ្លាប់រំលឹកហើយយ៉ាងកញ្ចេយិតថាងវៈហុតាំងវៈលោកេសੰវច្ចរੰយៈចេថាបញ្ញពេខោណាសប្បាំងបេតាំងអ្នកចតុភគ្គមេតេអភិវេទនីឧជុគតេសសាយោណាហ្នឹងឯងរំលឹករឿយរឿយគឺព្រះអង្គសំដែងឲ្យព្រាហ្មណ៍ម្នាក់ជាមិត្តភក្តិរបស់
ព្រះសិរីបុត្របានសម្រេចសោតាព្រោះគាត់នឹងធ្លាប់បូជាឯណាយណីបូជាតូចបូជាធំនឹងយត្ថង្វៈហូតង្វៈនឹងឯងហើយបូជានឹងដោយសារគាត់ប្រាថ្នាបុណ្យទៀតបញ្ញាពេកខោនឹងឯងគឺប្រាថ្នាបុណ្យទៀតហើយបូជានឹងសាំងវជ្រាំងនឹងមួយឆ្នាំទៀតណាយជេថានឹងបូជាឯងហ្នឹងណាបូជាតូចបូជាធំបូជាយ៉ាងកេងចេះហ្នឹងព្រះអង្គប្រមូលដោយសពគ្រប់អត់មានសល់ទេឯណានេះមួយលោកគេណាលោកគេណែព្រះអត្តកថាលោកបញ្យលលោកគេហ្នឹងយើងមើលបីដកលោកគ្រាន់តែប្រែថាបូជាតូចធំក្នុងលោកប៉ុណ្ណាក្នុងលោកហ្នឹងឯងចឹងក្នុងលោកប៉ុន្តែព្រះអត្តកថាសំដែងបញ្យលពាក្យលោកគេហ្នឹងណាគឺលោកិយៈមហាជនក្នុងចក្រវាលណែវាពិសេសកន្លែងហ្នឹងការបូជាតូចបូជាធំនឹងឯងដោយបុគ្គលនឹងប្រាថ្នាបុណ្យនឹងបូជាអស់មួយឆ្នាំដល់លោកិយៈមហាជនក្នុងចក្រវាលគឺណាហើយលោកិយៈមហាជនក្នុងចក្រវាលរួមទាំងមនុស្សទាំងទេវតាបព្រំអីអីហ្នឹងឲ្យតែនៅជាបឋមជនថាលោកិយៈមហាជនហ្នឹងណាឯងហើយបានព្រះអង្គមកត្រាស់ថាសัพពាំងបេតាំងអ្នកចតុភគមេតេអភិវេតនីឧចុកតេសោសាយោគឺថាណាបុគ្គលដែលអភិវេតអភិវេតអភិវេតគោរពគោរពរົບផ្លាយបង្គំនមស្ការដល់ឧចុកតេសោបុគ្គលដែលមានទិដ្ឋិត្រង់រាប់យ៉ាងទៀតពីព្រះសោតាបានទៅទល់គ្នានឹងឧក្រិតគឺព្រះអរហន្តនឹងឯងចឹងហើយណែអភិវេតហ្នឹងឯការដែលគោរពហ្នឹងអភិវេតនីនឹងឯងអភិវេតនីឧចុកតេសោសាយោណែអបុនដែលអភិវេតហ្នឹងបុនដែលអភិវេតហ្នឹងបែងចែកជា4ចឹងទៅណានឹងឯងបែងចែកជា4ហើយក្នុងមួយចំណែកហ្នឹងនៅតែប្រសើរជាងសាយោយើងពិចារណាប្រកាសថាហ្នឹងមើលចឹងពុទ្ធដីកាទេត្រូវតែយើងសិក្សាដោយគោរពត្រូវតែស្ដាប់ដោយគោរពត្រូវតែរៀនដោយគោរពត្រូវតែពិចារណាដោយគោរពត្រួតត្រងចាំទុកដោយគោរពណាហ្នឹងឯងហើយត្រួតត្រងចាំទុកហើយពិចារណាយល់ហើយក៏អនុវត្តបរិបត្តិទៅបានដែរដោយសេចក្តីគោរពដើម្បីរក្សានៅពុទ្ធសាសនាញាងព្រះសធម្មនឹងឲ្យតាំងនៅក្នុងបហប្រតិក្នុងចិត្តសន្តានហ្នឹងឯងហើយខ្ញុំណាលើកមកនេះចង់បញ្ជាក់ថាម៉េចចង់បញ្ជាក់ថាការដែលបូជាដល់ពុទ្ធនេះបូជាដល់ព្រះធម៌នេះបូជាដល់ព្រះសង្ឃនេះក្រៃលែងប៉ុណ្ណាអភិវេទនីឧចុកតេសោសាយោហើយយើងសិក្សាឲ្យក្នុងសហសវៈហ្នឹងប៉ុន្តែខ្ញុំណាគ្រាន់តែបញ្ចេញពាក្យព្រះអត្តកថាព្រោះបើយើងអត់បានមើលអត្តកថាយើងអត់ចាប់ផ្លឹកទេអត់ចាប់ផ្លឹកត្រង់ពាក្យថាលោកគេយ៉ាងកេញចយិតថាំងវៈហូតាំងវៈលោកគេ
ព្រះថាលោកបញ្យល់ថាការបូជាអស់មួយឆ្នាំហ្នឹងបូជាតូចធំហ្នឹងដល់លោកយៈមហាជនក្នុងចក្រវាលហ្នឹងឯងថាមិនស្មើនឹងការដែលអភិវេតដល់បុគ្គលដែលមានទិដ្ឋិត្រង់ហ្នឹងឯងដែលបែងទៅជា4ហើយមកចំណែកនៅតែប្រសើរជាងចឹងអត់ហ្នឹងឯងប្រសើរជាងលោកយៈមហាជនពេញចក្រវាលណានេះជាអចិន្ត័យៈដែលយើងគិតឃើញទេចឹងព្រោះគុណនៅក្នុងព្រះអរិយបុគ្គលហើយចុះបើពុទ្ធបរិស័ទបូជាពុទ្ធហើយយើងមកយករបស់ពុទ្ធចឹងហ្នឹងឯងបូជាពធัวហើយយើងមកយករបស់ពធัวចឹងណាបូជាប្រសង់ហើយយើងយករបស់ប្រសង់តើវាទោសក្រៃលែងប៉ុណ្ណាទៅអានឹងដូច្នេះអត់ឃ្លានមានក្ររបរត្រឹមត្រូវចឹងណាជួញដូរក្នុងផ្លូវនៃសប្បុរសផ្លូវលោកផ្លូវធัวក៏មកឲ្យមានតោះផ្លូវល្អឥតខ្ចោះមេអង្គ8កើតមកជាមនុស្សបានជួបពុទ្ធសាសនាហើយក៏ជាការបូជាឲ្យបានល្អឡើងល្អឡើងមិនថាយើងមិនមានបុណ្យអីណាយណីសោះទេបុណ្យក៏មានដែរនឹងឯងក្នុងការជួយវត្តអារាមកិច្ចការងារអីអីហ្នឹងក្នុងនាមជាអ្នកមានតួនាទីអីក្នុងវត្តអីហ្នឹងក៏យើងបានបំពេញកិច្ចការងារជាប្រយោជន៍ជាបុណ្យកុសលដែរប៉ុន្តែក៏សូមឲ្យបុណ្យកុសលនឹងឯងស្អាតឡើងស្អាតឡើងស្អាតឡើងដោយសតិសម្បជញ្ញៈនឹងឯងទាំងកុំឲ្យវាមានរឿងជាទោសជាមួយនឹងពុទ្ធពធព្រះសង្ឃស្ដាយណាដៃត្រង់ដែលថាមានពុទ្ធពធព្រះសង្ឃយើងមានតែថាកិច្ចការងារអីរវល់ក្នុងវត្តធ្វើអីធ្វើអីបបួលម៉ែវាអើយវត្តវាសកត់សាលាអីយើងគិតលក់ដីយើងម្ដុំទៅជួយអីចឹងទៅអើអូល្អមែនទេទៅហើយរាជពុកវាឯងទៅនឹងឯងលក់ដីនេះនោះអីខំទិញទុកអីមកអាហ្នឹងឯងមានតែជួយថែមទាំងជួយថែមចឹងទៅទៀតទៅហ្នឹងឯងមានគេអកោមាសប្រាក់អីអីហ្នឹងឬក៏មានដីមានផ្ទះអីដល់មែនតេនទៅអើយើងពីរនាក់មើលទៅនៅផ្ទះតូចត្មាក់ល្មមអីទៅក៏បានលក់អាហ្នឹងណា1លានដុល្លារយកទៅជួយពហិជួយអីចឹងទៅអាហ្នឹងគឺរបស់ទាំងអស់ហ្នឹងមុខតែយើងស្លាប់ចោលតដែលទៅថាគឺណាមុខតែយើងស្លាប់ចោលតដែលទេហ្នឹងឯងអាហ្នឹងខ្ញុំណាគ្រាន់តែលើកថាវាមិនដល់លក់ផ្ទះលក់ដីអីក៏កុំតែមានការប្រព្រឹត្តខុសជាមួយគ្នានឹងបរតនត្រ័យទីព្រោះអ្នកដែលបូជានឹងក៏បន់ធំណាស់ហើយប៉ះសិនបើយើងប្រព្រឹត្តខុសកំឆ្គងចូលនៅក្នុងរឿងកេងប្រវញ្ញឬក៏ដល់តែថ្នាក់អត្តនេតានអីអីចឹងតើវាមានទោសប៉ុណ្ណាទៅអាហ្នឹងគ្រាន់តែនឹកឃើញថាដែលថាបព្វជិតមិនសង្រួមមិនល្អក្រហោះអត់របរមិនថ្លៃធ្នូអាហ្នឹងក៏ត្រូវតែឲ្យជាមុខរបរសុចរិតនឹងឯងតែមិនមែនឲ្យតែមានរបរសិតតែថ្លៃធ្នូទេមនុស្សសាងការងារការងារសាងមនុស្សដូច្នេះវានៅលើការងារហ្នឹងការងារអីអាហ្នឹងវាអញ្ចឹងឯងចឹង
ពីព្រោះការងារទុច្ចរិតការងារបាបដូចច្រេះចឹងកាលពីដែកណាវាស៊ីដែកនឹងខ្ទេចវានឹងឯងបាបអកុសលដែលមាននៅក្នុងបុគ្គលណាគឺវាទំលាយបុគ្គលនឹងហ្មងតែទំលាយលៀបទំលាយយោះទំលាយកេរឈ្មោះទំលាយសេចក្តីសុខទំលាយសុគតិភពទៀតនឹងឯងតែពុទ្ធអង្គទ្រង់សម្ដែងក្នុងណាមិលវៈពគាថាធម្មបទហើយគណាអយសាវៈមិលំសមតថេតាំងតតថាយៈតមេវៈខាតតេអេវង្គអតិធនចារណោសានិកម្មានិនយន្តិទុកតឹងនឹងឯងច្រេះច្រេះមិលំហ្នឹងគឺមន្តិលដែលកើតពីដែកគឺច្រេះច្រេះកើតពីដែកណាវាស៊ីដែកនោះវិញយ៉ាងណាមិញបុគ្គលដែលប្រព្រឹត្តកន្លងនៅបញ្ញាក្នុងការពិចារណានេះនឹងឯងម្ល៉េះហើយការដែលមានកម្មប្រព្រឹត្តទៅដោយការប្រព្រឹត្តកន្លងនៅបញ្ញាពិចារណាព្រះអង្គប្រោបចំពោះបតិរតេសៈដែលលោកខ្វះបញ្ញាពិចារណាក្នុងចៃវរនោះនឹងឯងលោកមានសិលល្អណាស់ប៉ុន្តែនៅត្រង់អតិធនចារណោនឹងប្រព្រឹត្តកន្លងនៅធនគឺបញ្ញាពិចារណាបច្ច័យ4នេះត្រេកអរជាប់ចម្ពាក់នឹងចៃវរនឹងសគួតទៅកើតជាចៃនឹងឯងទាំងនឹងគឺរឿងជីវន្តចិត្តមិនមែនសម្រាប់តែបព្វចិត្តទេអានឹងទូទៅចិត្តនឹងវាគ្មានកុហកគ្មានបព្វចិត្តអីទេនឹងឯងទាំងជាបរមត្តធัวតែស្ថិតនៅក្នុងភាពជាបឋជនកតិមិនទៀងទាត់ទេទាំងចឹងគឺព្រះអង្គទ្រង់សម្ដែងថាដោយអំណាចនៃកម្មរបស់ខ្លួនឯងនឹងឯងដែលនាំទៅកម្មទុក្ខតិភពសានិកម្មានិនយន្តិទុក្ខតੰនឹងនឹងបានថាច្រេះវាកើតពីដែកណាវាទំលាយស៊ីដែកនឹងខ្ទេចបាបកម្មទាំងចរន្តិពលាទុមេធាអមិតតេនៃវាអត្តនាករោនតាបាបកង្កម្មំយ៉ាងហោតិកដកផលំបកគលពេលងងខ្លៅដើរព្រឹតបាបកម្មពេលលាបោលាយសពគ្រប់ធ្វើជាសត្រូវនឹងខ្លួនឯងទាំងនឹងឯងញ៉ាំងផលវិបាកក្តៅកកុបនឹងគឺជាសត្រូវនឹងខ្លួនឯងទាំងនឹងឯងបានថាយើងបំពេញនៅទីពឹងវាដូចថាផ្ទុយពីច្រេះយើងលាបថ្នាំគេថ្នាំច្រេះហ៎នឹងឯងដែកលាបទៅហើយថ្នាំនឹងការពារមិនឲ្យមានច្រេះហើយការពារដែកនឹងឲ្យជាប់លាប់មិនចំពោះតែដែកទេទាំងនឹងឯងឈើក៏គេលាបកុំឲ្យទឹកវាជ្រាបចូលទៅវាឆាប់ពុបហើយណែកត់សាលាព្រះវិហារអីហ្នឹងមិនមែនគ្រាន់តែលាបឲ្យល្អមើលទេណានឹងឯងវាមានថ្នាំគេល្អលាបទៅដូចយកផ្លាស្ទិកទៅបិទអញ្ចឹងទាំងទឹកអត់ចូលទេហើយឆ្លែអត់កម្មទៀត5 6ឆ្នាំអីហ្នឹងនៅឲ្យលលងអញ្ចឹងទៅអាឆ្នាំគេមកសប្ដាហ៍គេធ្វើល្អគ្រាន់តែវាថ្លៃអើថ្លៃតែគុណភាពវាល្អហ្នឹងឯងមិនដូចឆ្នាំថោកថោកលៀបតែមួយឆ្នាំហើយអត់ការពារសមិទ្ធិនឹងបានទៀតទឹកនៅតែជ្រាបចូលឆាប់ពុកទៀតហើយភ្លៀងអីអីមកឃើញស្នាមទឹកភ្លៀងស្លែទៀតចឹងគឺប្រើប្រាស់អាថ្នាំល្អហ្នឹងគឺការពារសមិទ្ធិដែលយើងធ្វើហើយហ្នឹងបានជាប់លាប់ល្អមមតំបានយូរហ្នឹងឯងហ្នឹងគ្រាន់តែលើកឲ្យឃើញថា
វាផ្ទុយពីច្រេះវាមានអាគ្រឿងការពារច្រេះការពារសមិទ្ធិនឹងយ៉ាងណាចង់លើកពីរឿងដែលថាគុណធម៌នេះធម្មោហវេរកតិធម្មចារឹងទេធម៌រមែងរក្សាអ្នកប្រព្រឹត្តធម៌ដូចជាឆ័ត្រដែលគេកាន់បាំងភ្លៀងអញ្ចឹងនឹងឯងធម្មោសចិនណោសកមាវិហាតិព្រះអង្គសំដែងច្រើនណាស់នឹងឯងធម៌ដែលបកគលប្រព្រឹត្តល្អហើយរមែងនាំមកនៅសេចក្តីសុខព្រះអង្គសំដែងប្រົບចំពោះព្រះបាទសិរីសធោទនៈមកាថាបានសោតាបត្តផលមកាថាទៀតបានសកតាគេមិផលទៀតឧត្តតថេណបមច្ចយៈធម្មងសច្ចរតាំងចរេធម្មចារីសខังសេតេអស្មង្គលោកេបរមហេចបគុលមិនក៏បីប្រមាថក្នុងការក្រោបឈួរទទួលបណ្ឌបាតក៏បីប្រព្រឹត្តធួឲ្យជាសច្ចរិតបគុលដែលជាអ្នកប្រព្រឹត្តធួរមែងបាននៅសក្តិសុខទាំងក្នុងលោកនេះទាំងក្នុងបរលោកធម្មងចរេសច្ចរតាំងអ្នកតាំងទុច្ចរតាំងចរេធម្មចារីសខังសេតេអស្មង្គលោកេបរមហេចនឹងឯងនៅក្នុងលោកកវៈទាំងណាយជួបនឹកឃើញចេះតែរំលឹកទៅណារំលឹកទៅរឿយរឿយទៅបានឱកាសម្ដែងពធោអីចឹងទៅបានជួយឲ្យចាំបានជួយឲ្យសុបាយចិត្តកណាបានបន់ពីគុណចាស់ពីញាតញោមនឹងចឹងទៅតាមពិតក៏ត្រូវតែរត់ទីពឹងរៀងរៀងខ្លួនខ្ញុំកណាអីហ្នឹងទៅកណាត្រូវតែរកធួឲ្យជាទីសុបាយចិត្តកណាបាននឹកឃើញបន់កសលដែលបានបំពេញហើយចឹងទៅក្នុងបច្ចុប្បន្ននឹងយើងបានរស់ហើយនឹងឯងធ្វើម៉េចឲ្យតែបានបំពេញសេចក្តីល្អសម្រាប់យើងនឹកឃើញទៅរីករាយសប្បាយចិត្តចឹងឯងទាំងដូចជានឹកឃើញថាបានសិក្សាពុទ្ធដីកាបានសូត្រមកគាថាពីរគាថាអីអីចឹងទៅគឺថាចេញពីពុទ្ធទៅអស់មកហើយយើងក៏មិនមែនជាបកគលបរិស័ទកំពូលផុតអីទៅណាគ្រាន់តែថាខំប្រឹងបំពេញក្តីល្អហ្នឹងចឹងទៅហើយអាចថានឹកឃើញទៅសប្បាយចិត្តនឹងបានចេះចាំពុទ្ធរិកាអីហ្នឹងចឹងទៅខំចងចាំទុកចឹងទៅវាមានអារម្មណ៍ដែលនាំឲ្យសប្បាយចិត្តពីអារម្មណ៍ណាណាក៏ចិត្តទៅសំអារម្មណ៍នឹងទៅដើម្បីយើងកាត់បន្ថយអារម្មណ៍ដែលនាំឲ្យយើងមិនសប្បាយចិត្តអារម្មណ៍ដែលនាំឲ្យខ្វាយខ្វល់អារម្មណ៍ដែលនាំឲ្យភ័យព្រួយអារម្មណ៍ដែលនាំឲ្យមានកុបកច្ចៈអីផ្សេងផ្សេងហ្នឹងយើងចេះកាត់បន្ថយដោយសារយើងអប់រំចិត្តឲ្យមកថិតនៅតាំងនៅឬក៏កាន់យកនៅអារម្មណ៍ដែលនាំឲ្យសប្បាយចិត្តព្រោះយើងដឹងខ្លួនយើងតើនឹកឃើញអារម្មណ៍ណាដែលនាំឲ្យសប្បាយតិចនឹងឯងដែលជាមហាកុសលប្រសិទ្ធតោនឹងគឺយើងដឹងខ្លួនឯងតើយើងសន្សំអារម្មណ៍នឹងទៅដើម្បីអប់រំចិត្តនឹងឲ្យបានរឿយរឿយពីព្រោះតើមានអារម្មណ៍បានវាមានចិត្តកើតឡើងអារម្មណ៍មណបច្ចយោហើយអារម្មណ៍នឹងវានាំឲ្យមានយោនិសោមអ្នកចការៈយ៉ាងណាបានជាចិត្តនឹងជាមហាកុសលយើងក៏ដឹងខ្លួនឯងដែរតើអានឹងបានទៅជាកុសលភាវនាបានទៀតដោយការអប់រំចម្រើនកុសលនឹងរហូតដល់សមថភាវនាកុសលដែលស្ងប់អកុសលនិវរណៈនោះទៅទៀតកណាចឹងបានយើងមកផ្ទៀងផ្ទាត់ជាមួយគ្នានឹងវត្ថុសម្បត្តិហើយនឹងធម្មសម្បត្តិនេះដូចតែយើងធ្លាប់នាំគ្នារំលឹកហើយអំពីវត្ថុសម្បត្តិសូម្បីតែរាជសម្បត្តិក៏ដោយមើលបបាទបសេនតិកោសល
ព្រះអង្គជាពរាជាក្នុងដែនកោសលព្រះអង្គកវល់កវាយប៉ុណ្ណាគេណាហើយយើងដែលមិនមាននៅទ្រព្យសម្បត្តិច្រើនច្រើនអញ្ចឹងហើយយើងគិតទៅពីរឿងចង់បានទ្រព្យសម្បត្តិហ្នឹងយើងមិនក៏មិនមើលអ្នកដែរមានបានដល់ទៅកំពូលហ្នឹងឯងជារាជសម្បត្តិអញ្ចឹងផងហើយយើងគិតថាទៅបានអីដល់សម្បត្តិប៉ុណ្ណឹងប៉ុន្តែអ្នកដែលបានសម្បត្តិហ្នឹងហើយនៅតែកវាយកវល់ទៀតគេណាទាំងដែលយើងមិនទាំងអាចបានផងយើងមិនថាបាននៅរាជសម្បត្តិអីអីអញ្ចឹងទៅទេក៏ប៉ុន្តែមានធម្មសម្បត្តិបញ្ញសម្បត្តិដែលសម្រាប់ឲ្យយើងសប្បាយចិត្តមានសេចក្តីសុខចិត្តហើយប្រសិជ្ជៈទោសប្រសិជ្ជៈការកវល់កវាយក្តៅក្រហាយហើយបានទីពឹងទៀតអញ្ចឹងយើងមានតែរੂច្រកនេះឯងចឹងដែលយើងមានសមត្ថភាពអាចសម្រេចបានវាពិសេសត្រង់ដែលយើងមានសមត្ថភាពឧបនិស្ស័យយើងបានដល់បរតនត្រៃមកមិនមែនចេះតែនរណាបានទេដើមទុនហ្នឹងណាឥឡូវយើងមានមកហើយហើយសមត្ថភាពយើងចេះតែមានចម្រើនឡើងហើយយើងអាចយល់ដឹងពុទ្ធិកាយល់ដឹងកិច្ចការងារក្នុងសាសនាហើយយើងមានចិត្តទន់ដើម្បីឲ្យធัวវិន័យទូលមានព្រៀនប្រដៅបានទៀតដល់អញ្ចឹងទៅកុសលធัวដែលយើងអប់រំឲ្យចម្រើនក្នុងចិត្តសន្តានរបស់យើងយើងមានសមត្ថភាពគ្រប់គ្រាន់ដែលចង់ទៀនក៏បានសិលក៏បានឧបោសថក៏បានអប់រំមេត្តាករុណាអីអីឲ្យអភ័យអីមិនទាន់បានគ្រប់គ្រាន់តែយើងអាចអប់រំបានអានេះគេហៅថាសមត្ថភាពដែលយើងអាចឲ្យសម្រេចបានអញ្ចឹងយើងប្រឹងប្រែងកិច្ចការងារណាដែលសមនឹងសមត្ថភាពហើយប្រសិជ្ជៈទោសទៀតហើយនាំឲ្យយើងបានអារម្មណ៍ជាទីសប្បាយចិត្តជាទីនឹករលឹកនឹងមានសេចក្តីសុខរហូតជាទីពឹងដល់ពេលចិត្តស្លាប់ក្រោយពីស្លាប់ទៅទៀតអានឹងមើលមើលតើយើងខំប្រឹងរឿងអីឥឡូវហ្នឹងហ្នឹងឯងបើនិយាយពីសមត្ថភាពដើម្បីថាយើងធ្វើជាសិទ្ធិមហាសិទ្ធិឬក៏ជាបរិជ្ជាយើងដឹងថាមិនអាចប្រព្រឹត្តទៅបានទេវាខំប្រឹងវាដូចថាប្របាទធម្មាសោកដែលមិនតាន់បានមករាប់អានប្រសាសនាអញ្ចឹងណាចង់ធ្វើជាស្ដេចធំនោះត្រូវសម្លាប់គេណាពីនគរមួយទៅនគរមួយហូតតាំងតាំងពីបាតលីបុតរហូតដល់ទៅនគរកលឹងគេអស់ណាស្រុករបស់តាជូជក់អស់គឺណាឲ្យមនុស្សស្លាប់សម្បើមក្នុងសមរភូមិទៀតស្លាប់ដោយត្រីគេហាលអញ្ចឹងហ្នឹងឯងសិតតែដាវលំពេងព្រួយធ្នូស្នាអីសពគ្រប់ហ្នឹងហើយមើលមើលដើម្បីឲ្យបានទៅជាស្ដេចធំមានអំណាចនឹងហើយសំណាងល្អដែលបានមកជួបជាមួយនឹងនិក្រូតសាមណេរនឹងបានស្ដាប់ពធัวក្នុងអបមាទវៈនិក្រូតសាមណេរនឹងអរតនីអបមាតោអមតាំងបតាំងបមាតោមជ្ឈណោបតាំងអបមត្តានិមីយន្តេយេបមត្តាយៈថាមេតាជាដើមនឹងក្នុងអបមាទវៈនឹងបានមកជ្រះថ្លានឹងពុទ្ធសាសនាសមអធិស្ស្រ័យជាមួយនឹងនិក្រូតសាមណេរធ្លាប់ជាបងប្អូននឹងគ្នារស់ស៊ីជំនួញជួយដោទឹកខ្មុំជាមួយគ្នាពីជាតិមុននោះចឹងទៅបានមករាប់អានពុទ្ធសាសនាទៅនឹងប៉ុន្តែមើលរឿងក្នុងលោកនឹងវាអញ្ចឹង
ចង់សោយរាជសម្រាប់បិតាឥឡូវនាំគ្នានៅនរកណោះតាំងពីប្របាទអជាតសតោអតិយផត់អីហោហែមក4 5តំណសោយរាជបាន4ឆ្នាំ8ឆ្នាំមើលមើលហើយស្លាប់ទៅអនន្តរយកម្មទៀតអាហ្នឹងឯងរឿងវត្ថុសម្បត្តិមើលមើលយើងមើលមើលគឺនៅវឹកវួរបណ្ណាទៅនឹងឯងទៀតហើយហ្នឹងណាញាតិញោមពិចារណាប្រពន្ធហ្នឹងក៏ជ្រួតជ្រាបហើយវាជានិយមធម៌របស់លោកទៅហើយមកដល់សពថ្ងៃអីហ្នឹងក៏ដែរដែលអាចនឹងទទួលយកអវាទព្រះអង្គពីបត្រៃ3ដកបានក៏ប៉ុន្តែអត់មានឱកាសរហូតទល់គ្នានឹងមរណភាពអត់មានឱកាសបានអានបត្រៃ3ដកប្រសូត1អីចឹងទៅណាព្រំជាលសោតទៅឬក៏សម្មញ្ញផលសោតទៅឬក៏មហាបរិនិព្វានសោតអីបានមកប្រសូតអីអត់រវល់អីរវល់រវល់រហូតមរណភាពទៅហើយថាអត់មានបត្រៃ3ដកអត់មានពុទ្ធសាសនាថាវាអត់តែមានហើយនៅតែរំលងទៀតហើយអាសម្បត្តិក្នុងលោកហ្នឹងកើតជាតិណាក៏តែមានដែរសម័យណាក៏មានដែរក្នុងលោកហ្នឹងនោះប៉ុន្តែដល់តែពេលតែមានពុទ្ធពធប្រសង់ហើយចិត្តវាខ្សែគប់ជាមួយនឹងបាបខាងក្នុងហើយក៏ខ្សែគប់ជាមួយនឹងបកគលខាងក្រៅនឹងទៅទៀតវិវក់ទៅចឹងរឿងវត្ថុសម្បត្តិនឹងឯងព្រឹតទៅក្នុងបញ្ញវិរិយបានថាឆ្លោះប្រកែកតោះតេងគ្នាអីសពគ្រប់នឹងឯងចឹងបាយភូមិយើងបានស្ដាប់មកហើយពុទ្ធិកាព្រះអង្គសំដែងនឹងឯងមិនងាយអីបានរួចរំដោះទេចឹងសកណ្ណោជាលមុតតាសកណ្ណោជាលមុតតាវៈអបបោសក្កាយកិច្ចតេនេះនឹងឯងអបបោសក្កាយកិច្ចតេក្នុងដំណើរដែលបានរួចពីអបាយភូមិមកសកតិភពមកសកតិសុទេវលោកអីអីហ្នឹងគឺពិបាកមែនទេចឹងមិនងាយទេនឹងកិច្ចឆោមនុស្សបដិលាភោចឹងក៏ណាអញ្ចឹងនៅក្នុងការដែលយើងមានធម្មសម្បត្តិនេះក៏ណាគឺមិនក្រំតែថាយើងទៅរស់សនុកសុខសប្បាយអីក្នុងឋានសួគ៌ទេវលោកអីទេអាហ្នឹងវាក្នុងដែនដីរបស់មេតដែលទេបើមិនមេរាធិរាជក៏កិលេសមេហ្នឹងគឺជាលោកសន្និវេសដែលត្រូវភ្លើងឆេះទេត្រូវភ្លើងឆេះយ៉ាងម៉េចឲ្យតែជាលោកយៈជាអារម្មណ៍នៃលោភៈទុសៈមោហៈហ្នឹងត្រង់អារម្មណ៍របស់រាគៈគិតោសៈគិមោហៈគិហ្នឹងឯងដែលហៅថាលោកនេះត្រូវភ្លើងឆេះនោះណាគឺអារម្មណ៍របស់កិលេសហ្នឹងកិលេសហ្នឹងជាភ្លើងតែកាលណាវាជាអារម្មណ៍របស់កិលេសវាដូចអុសដែលត្រូវភ្លើងឆេះយ៉ាងភ្លើងឆេះអុសហ៎នឹងឯងអាស្រ័យអស់ណាវាកំតិចអស់នឹងអញ្ចឹងនឹងឯងអញ្ចឹងគឺថាលោកយៈនឹងជាអារម្មណ៍របស់កិលេសនឹងឯងហើយលោកយៈនឹងរូបសម្លេងត្រិនរោផតតពៈធម្មអារម្មណ៍នឹងជាលោកនឹងឲ្យតែជាអារម្មណ៍របស់កិលេសបានក្តីថាលោកនឹងត្រូវភ្លើងឆេះ
នឹងឯងទៅហើយវាក្តៅដោយជាតិជារាមរណៈក្តីសោកក្តីសឹកសួលទុកទោមនស្សនឹងជាក្តីចង្អៀតចង្អល់ហើយដោយសារតែរាគៈគិទោសៈគិមោហៈគិឆេះលោកសន្និវេសនឹងក្រំតែថានិយាយពីរឿងសុគតិភពពុទ្ធអង្គទ្រង់ប្រកាសសម្ដែងក្នុងអនុពពីកថាតាំងពីយុសកលបតហោហែរហូតមកហ្នឹងគឺដើម្បីថាឲ្យបានយល់ដឹងអំពីរឿងអ្វីអ្វីក្នុងលោកហ្នឹងវាមានហេតុដែលឲ្យសម្រេចវាមិនមែនចេះតែយើងចង់បានបានទេអញ្ចឹងគឺវាមានទានកថាសីលកថាសក្កកថាហោហែអញ្ចឹងទៅបានមានកាមាទិនវៈកថាចូលដល់អ្នកបួសនេះបាននៅនៃកាមានិសង្សៈនឹងអានិសង្សក្នុងនៃកាមៈអញ្ចឹងទៅបហប្រតិចិត្តសន្តានអ្នកស្ដាប់នឹងក៏ស្ងប់រងប់ព្រះអង្គប្រកាសសច្ចធម៌ទៅក៏បានត្រាស់ដឹងអំពីវត្តដាក់ហើយនឹងការអស់ទៅនៃវត្តដាក់នេះឯងអញ្ចឹងគឺពុទ្ធបរិស័ទយើងបានសិក្សាពធัวបានស្ដាប់ពធัวដោយល្អយើងត្រូវតែប្រយ័ត្នប្រយែងដូចដើរនៅតាមផ្លូវល្អិលអញ្ចឹងណាចឹងនឹងឯងចឹងតែកាលណាប្រហែលគឺត្រូវតែផ្លាត់ដួលអញ្ចឹងហ្មងចឹងនឹងឯងដូច្នេះគឺក្នុងការដែលយើងដើរជួនកាលដើរស្រួលស្រួលទេប៉ុន្តែកន្លែងល្អិលនោះយើងអត់បានចាប់ផ្លឹកនឹងឯងវាស្មានតែស្រួលស្រួលមកពប់ទៅស្រួលមកពប់ទៅស្រួលនេះដល់ទៅពប់មួយទៀតអត់បានប្រយ័ត្នចន់ចំឡែងល្អិលនឹងឯងដូចនៅនឹងខ្នល់កស៊ូវាមានប្រពប់ប្រេងអីចឹងវាត្រូវគ្នាហ្មងចឹងម៉ូតូទៅដល់ដួលហ្មងណាឡានវិលនឹងឯងវាធ្លាប់ទៅលឿនស្រួលទៅចឹងចាំបាច់ដល់ប្រេងទេចឹងនេះអាផ្លូវកស៊ូហ្នឹងហើយវាមានផ្លូវចេញពីស្រែមកផ្លូវដីនឹងឯងដល់តែពេលមានភ្លៀងនឹងឯងរថយន្តអីម៉ូតូអីចេញពីផ្លូវដីហ្នឹងឡើងលើខ្នល់កស៊ូតែឡើងទៅវាជាប់ដីនៅនឹងខ្នល់ហ្នឹងហើយដល់ពេលមានភ្លៀងរលឹមណាគ្រោះថ្នាក់អាឡែងហ្នឹងព្រោះវាស្រួលទៅវាស្រួលនឹងឯងស្រួលពីចង្អាយទៅទៅដល់កន្លែងហ្នឹងអត់បានប្រយ័ត្នល្អវឹកធ្លាក់ប្រឡាយនឹងឯងវាមានអញ្ចឹងអានេះគ្រាន់តែលើកអំពីរឿងដំណើរជីវិតរបស់យើងនឹងអញ្ចឹងយើងនឹងឯងអញ្ចឹងឯងនឹងឯងអញ្ចឹងឯងនឹងចង់តែថាច្រើនដងទេគេណាវាមិនបានប្រយ័ត្នគ្រប់ជំហានណានឹងឯងវាធ្លាប់តែស្រួលស្រួលអត់អីអត់អីគឺចន់ពឹបល្អមកអញ្ចឹងនឹងឯងគឺការប្រព្រឹត្តនឹងឯងដោយសេចក្តីប្រមាទគឺការធ្វេសប្រហែសនឹងឯងត្រូវប្រយ័ត្នគ្រប់គណិតគ្រប់កិច្ចការទៀតអត់មានអត់អីទេទៀតអញ្ចឹងបានថាត្រូវតែពិចារណាគណិតតាំងពីគណិតគិតទៅដែលស្រឡាញ់អីពេញចិត្តអីមុននឹងធ្វើមុននឹងនិយាយវាមានអាចិត្តនឹងឯងដូចថាចិត្តស្រឡាញ់អីណានាអីចឹងគឺវាមានចិត្តនឹងមុនហើយវាត្រេះរិះទៅមុនហើយនឹងឯងរួចទៅបានវាហ៊ាននិយាយហ៊ានធ្វើហើយបើយើងមិនគ្រប់គ្រងអាគំនិតនឹងមុនទេនឹងឯងវាដល់តែឆ្នាក់ហ៊ានធ្វើហ៊ាននិយាយវាចេញមកជាទោសនឹងឯងដោយកាយកម្មវិច័យកម្មនឹងវាចេញជាទោសបើក្រំនៅក្នុងចិត្តគិត
មានប្រកាសជាទោសអីមានត្រូវអាបត្តិអីមាននរណាគេមកចាប់យើងដាក់ទោសអីប៉ុន្តែវាចេញពីចិត្តហ្នឹងណាបើដាក់គុកចិត្តបានដាក់គុកតាំងពីដំបូងដាក់អាចិត្តខូចហ្នឹងអានេះមានអីហ្នឹងឯងសូម្បីតែអាបត្តិក៏អត់មានដែរទុកឲ្យមានស្មារតីគ្រប់គ្រងចិត្តហ្នឹងនឹងឯងកុំឲ្យវាចេញមកដោយកាយទ្វាវិច័យទ្វាអញ្ចឹងគឺយើងមានស្មារតីគ្រប់គ្រងចិត្តហ្នឹងគ្រប់គ្រងចិត្តហ្នឹងអាហ្នឹងឯងដែលនៅក្នុងបតុមៈសោតដែលទេវតាលឹមឡើងហិតក្លិនផ្កាឈូកណាហើយទេវតាមករំលឹកដាស់តឿនថាលោកចៅលោកចៅអីមិនថាអាត្មាចៅអាត្មាមានបានទៅកាច់ការឈូកគេណាមានបានទៅបេះមានបានទៅដកមើមឈូកអីហ្នឹងឯណាអាត្មាជាវិខអាត្មាគ្រាន់តែស្រូបយកខ្យល់ហើយនៅទីក្រោមស្រះឈូកហ្នឹងវាក៏អូបទៅដកមកដង្ហើមទៅលោករំលឹកដាស់តឿនរឿងចៅហ្នឹងវាតាកតួងនឹងតណ្ហាទៀតហ្នឹងឯងវាព្រឹតទៅក្នុងក្លិនណានៅក្នុងពេលហ្នឹងគឺលោកអត់ដឹងតែទេវតាលោកដឹងព្រោះទេវតាចាក់ធ្លុះសច្ចៈធម៌ទៀតនៅពេលហ្នឹងតណ្ហាវាថាច្រមុះបោះអញក្លិនបោះអញខៀនវិញ្ញាណបោះអញហើយរបស់ទាំងអស់ហ្នឹងសុទ្ធតែជារបស់ក្នុងលោកនេះមាននរណាគេឲ្យនរណាហើយតណ្ហាវាទៅចាប់យកអាហ្នឹងឯងដែលមានទោសត្រង់ដែលចោលហ្នឹងវាអត់មានអត្តនេតានសិក្ខាបទទេប៉ុន្តែវាត្រង់ដែលចាប់យករបស់ក្នុងលោកហ្នឹងធ្វើជារបស់អញហ្នឹងវាមានទោសត្រង់ដែលតណ្ហាជាទុក្ខសមុទ័យហ្នឹងហើយតើបានលោកដឹងខ្លួនទៅសុំឲ្យទេវតាជួយប្រាប់ជួយថាទៀតអីទេវតាថាខ្ញុំកណាលទៅដឹងទោសកំហុសអីលោកសັບគ្រប់ក្នុងចិត្តសន្តាននោះហើយខ្ញុំមិនណាហ្នឹងក៏មិនមែនម្ដាយមិនញោមបោះលោកម្ចាស់ដែរហ្នឹងឯងគឺរំលឹកឲ្យលោកកាន់តែដឹងខ្លួនទៅកុំចិត្តតែពឹងអ្នកដតីឲ្យមកជួយមើលជួយថាអីហ្នឹងត្រូវថែរក្សាខ្លួនឯងទៅមកអង្គឯងមើលខ្លួនឯងមួយហ្នឹងឲ្យបានទៅហ្នឹងឯងលោកក៏សង្វេគទៅចាំទៅតែហ្នឹងមានរឿងក្នុងសង្ឃយុត្តនិកាយអញ្ចឹងបានថារឿងក្នុងចិត្តនេះគឺយើងត្រូវពិនិត្យថាអាចិត្តដែលយើងគិតចង់បានអីហ្នឹងមើលមើលតែរបស់ហ្នឹងជាមហាកុសលដែរទេបានមកជាប្រយោជន៍ជួយដើម្បីឲ្យខ្លួនឯងធូរស្រាលដែរទេឬក៏រត់តែធ្ងន់ហើយប្រហែលអត់បានទេអែលដួលហ្នឹងចានឬក៏ដូចជាថាឆ្នាំពឹសអញ្ចឹងកុំគិតថាអត់មានអាណាដឹងអត់អីណាផឹកម្នាក់ឯងក៏តែស្លាប់មិនចាំបាច់ផឹកតែឲ្យគេឃើញអីរឿងបាបហ្នឹងគឺអញ្ចឹងទៀតវិសង្ជីវិតកាមវៈរអ្នកស្រឡាញ់ជីវិតត្រូវតែវាចាកឆ្នាំពឹសយ៉ាងណាអ្នកស្រឡាញ់សេចក្តីសុខដែលហៅថាស្រឡាញ់ខ្លួនដែលត្រូវរសារខ្លួនឲ្យជាការរសារដល់ល្អត្រូវតែវាចាកបាបអញ្ចឹងគឺរៀបរាប់ពីបាបមកដូចជាច្រេះដូចខ្មាំងដូចសត្រូវអីសពគ្រប់មកដល់ឆ្នាំពឹសហ្នឹងទៀតអញ្ចឹងបើតល់តែយើងគិតថារបស់ដែលបានមកហ្នឹងវាជាភារៈធ្ងន់អញ្ចឹងយើងចាំបាច់ទៅផ្គប់អាសេចក្តីស្រឡាញ់នឹងអីមកសង្សារវត្តមកហើយវាមិនចេះខ្វះទេអារឿងស្រឡាញ់ដោយលោភៈអីអីអញ្ចឹងនោះស្រឡាញ់ទេពធីតាផងសពតែគ្រប់ទាំងអស់ហើយសពថ្ងៃនឹងវាមិនចេះខ្វះទេអ្នកគេស្រឡាញ់មកកណោនោះគេមិនទាំងបានរៀនធัวគេមិនទាំងបានកម្មសិលផងគេស្រឡាញ់ណានៃអញ្ចឹងទៅគេមានទ្រព្យសម្បត្តិគេមានប្រពន្ធ4 10ហ៎
ចាស់ចាស់ហើយក៏យល់ពន់ក្មេងក្មេងទៀតផងអីអីចឹងចឹងទៅយើងគិតមើលវាចេះខ្វះអីចឹងចឹងមិនមែនជារឿងអីដែលក្រទេមនុស្សក្នុងលោកគេធ្វើបានងាយងាយទៅទេចឹងនោះមិនចាំបាច់យើងលះហេមលះហាមអត់ឃ្លានអីទៅចង់បានចឹងចឹងទេនឹងឯងអ្វីដែលល្អអ្វីដែលក្រគឺព្រះមច្ឆរិយធម៌ណែនឹងឯងចឹងនឹងឯងអ្វីដែលក្រអ្វីដែលល្អអ្វីដែលជាទីពឹងអ្វីដែលនាំឲ្យស្ងប់អ្វីដែលឲ្យសុខសានគឺព្រះមច្ឆរិយធម៌នេះហើយណាមួយក៏អាត្មាអញលៀកដណ្ដប់សម្ពុតកាសាវៈហើយនោះទៅទៀតក៏ត្រូវតែមានការសង្រួមជាស្រែបន់ទៅនឹងឯងបើលេចលឺរឿងមិនល្អឡើងវាមិនមែនតែអង្គឯងទេណាវាអង្គក្នុងវត្តនឹងត្រូវខ្មាស់គេហើយស្រុកខ្មែរទៀតបើគិតទៅជាមួយនឹងពុទ្ធសាសនាស្រុកដតីហើយបើគិតទៅអ្នកកាន់ពុទ្ធសាសនាទាំងអស់គិតទៅនឹងអ្នកដែលកាន់សាសនាដតីទៀតគឺតែមួយអង្គឯងនឹងវាធ្វើឲ្យលំបាកមនុស្សរាប់ម៉ឺនអ្នករាប់លានអ្នកក៏បានដែរអញ្ចឹងគឺនៅក្នុងការដែលយើងត្រូវគ្រប់គ្រងចិត្តនេះគឺសំខាន់មែនទែនទាំងនឹងឯងដូចជាបុគ្គលដើរនៅក្នុងផ្លូវរអិលអញ្ចឹងចឹងគឺត្រូវតែខ្ញាំជើងឲ្យមែនទែនត្រូវតែយួរឈើទប់ឲ្យមែនទែនក៏ណានឹងឯងនឹងគឺនិយាយអំពីរឿងការប្រយ័ត្នប្រយែងក្នុងដំណើរជីវិតប្រឹងប្រែងទ្រាំបាច់ញើសខោញើសធ្វើយ៉ាងម៉េចឲ្យបានដល់ទីអបសាននៃជីវិតគឺថាទោះជាអាយុខ្លីអីយ៉ាងម៉េចក៏ដោយគឺថាបាត់បង់ជីវិតទៅទាំងដែលຕົកគេឈ្មោះល្អសេចក្តីល្អឲ្យដល់កូនចៅដល់អ្នកដតីរំលឹកនឹកចឹងទៅជាអង្គគំរូចឹងទៅទាំងសូមអនុមោទនាចឹងខ្ញុំបកណារៀបរាប់សេចក្តីនៃពធក៏សំគូដើម្បីថាបានចូលរួមជាធម្មទានហើយក៏ຕົកដាក់ប្រាក់វិជាពធបងបាសកគួងលៀងភេងបាសកាជូសេហៀង10ដុល្លារបាសកជេងមង្គល10ដុល្លារបាសិកាហេងលៀប10ដុល្លារបាសិកាសុកលួន10ដុល្លារបាសិកាពូធីវី10ដុល្លារបាសិកានួនមេលៀងស្វាមីព្រមទាំងញាតិ50000ពុទ្ធបរិស័ទ50000ហ្នឹងឯងអញ្ចឹងគឺ1 2 3 4 5 50ដុល្លារបាន200000ហើយ10ទៀតបាន30ណា30បាទបាទហ្នឹងហើយសាធុទាំងហើយនេះបាសិកាច្រឹងរដ្ឋានិងស្វាមីនិងកូនចៅ10ដុល្លារហើយនឹងបាសិកាហុយចន្ទននិងក្រុមគ្រូសាម្ចាស់បុណ្យហើយនឹងកូនចៅ100ដុល្លារអញ្ចឹងនេះបាន44និង30ត្រូវ74ហ្នឹងហើយអំប្រុសឯងប្រគ្រប់ទៅបាន100ហ៎100000ចឹងឥឡូវបាន74000ណាចឹងដោយសេចក្តីជ្រះថ្លាខ្ញុំកណាបានចូលរួមក្នុងធម្មទានព្រឹកហ្នឹងហើយក៏មិនមែនញាតិញោមបងប្អូនកូនចៅតែប៉ុណ្ណឹងទេណាហ្នឹងឯងគឺទលំទលាយទៅដោយធម្មទានតែគុណចាស់ព្រះអង្គវាបញ្ញាចុតតោលោកថតណាហើយអំប្រុសក៏ថតតាមរបស់គាត់ចឹងទៅហ្នឹងឯងញាតិញោមចិត្តផ្សព្វផ្សាយ
ចែកគ្នាមើលតាមរបៀបម៉េចម៉េចចឹងទៅនឹងឯងបានបងប្អូនកូនចៅបានជាបត់ពិចារណាដើម្បីបានរក្សាខ្លួនចឹងយើងបានកើតមកនឹងគឺវាមានធัวពីរយ៉ាងនឹងតែមួយនាំឲ្យវិនាសមួយនាំឲ្យចម្រើនពិតពិតគ្រប់ជីវិតគ្រប់អង្គគ្រប់គ្នាពុទ្ធបរិស័ទបងប្អូនកូនចៅក៏អញ្ចឹងហើយខ្ញុំកណារតនេពធัวកណាដោយសេចក្តីអធិប្បាយគឺជាពធัวចឹងខ្ញុំកណាក៏នៅក្នុងការណែនាំអប់រំអញ្ចឹងប្រឹងប្រែងអញ្ចឹងទៅដែរចឹងគឺកណាទៅតាមដំណើរជីវិតហើយមានការលើសលួសប៉ះពាល់ចរិយាការប្រព្រឹត្តអីនឹងយ៉ាងណាសូមកណាគុណចាស់ញាតិញោមពុទ្ធបរិស័ទក៏អធិស្ឋានពីព្រោះក្នុងនៃពធัวទាំងរតនេពធัวនឹងឯងមិនថាអ្នកសំដែងធัวនឹងចេះតែធ្វើបានដោយខ្លួនឯងទេនឹងឯងអញ្ចឹងគឺថាសំបីតែបុថុជនសំដែងធัวអ្នកស្ដាប់ក៏បានសម្រេចមគ្គផលដែរពីព្រោះអរតនេព្រះធัวរបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងក៏ប៉ុណ្ណឹងសំគួរដល់នៅពេលវេលាការសម្ដែងពធัวត្រឹមតែប៉ុណ្ណេះឯងអេវ៉ាំង